សួស្តីប្រិមិត្តដែលជាសមាជិកនៃអង្គពុកប្រាជ្ញរបស់យើងទាំងអស់គ្នាថ្ងៃនេះយើងមានរឿងត្រូវលើកយកមកពិភាក្សាគ្នាច្រើនករណីបាទវាច្រើនមែនតើអញ្ចឹងមិនក្នុងមកប្រធានបទមកប្រធានបទប្រហែលជាមិនបានវេញែកឲ្យបោះក្បាយច្រើនពេកទេទី1ខ្ញុំសូមលើកអំពីប្រធានបទទី1គឺរឿងគ្រឿងញៀនបាទករណីគ្រឿងញៀននេះវាជារឿងដែលរសើបបំផុតសម្រាប់សង្គមរបស់យើងហើយដែលប្រជាពលរដ្ឋខ្មែរមិនថាខាងប្រឆាំងមិនថាខាងស្របទេគឺសុទ្ធតែចង់ឃើញសង្គមយើងមួយនេះស្អាតស្អំដោយគ្មានគ្រឿងញៀនបាទអាហ្នឹងនិយាយពីរឿងគ្រឿងញៀនឯទី2យើងចាប់អារម្មណ៍ឃើញពីរឿងបាតុភិបរថយន្តធំចូលទីក្រុងភ្នំពេញបាទដោយសារតែព្រឹកមិញហ្នឹងវាមានព្រឹត្តិការណ៍គួរឲ្យសង្វេគមួយគឺឡានធំដឹកដែកណាបាទបានប៉ះប្រទះជាមួយនឹងស្ត្រីម្នាក់ជិះម៉ូតូហើយបានត្រូវឡានធំនោះកិនស្លាប់បាត់ទាំងព្រឹកតែម្ដងបាទព្រលឹមអល់បាទអានឹងជាប្រធានបទទី2ប្រធានបទទី3គឺយើងចង់លើកពីរឿងបញ្ហាការរកស៊ីការរកស៊ីរវាងខ្មែរហើយនឹងចិននេះក៏ជារឿងមួយដ៏សម្បើមដែររឿងនេះបើខ្មែរនៅក្នុងស្រុកយល់ដូចជាច្រើនយល់ការពិតច្រើនគេអត់មានទោមនស្សអីទេជាមួយនឹងការរកស៊ីជាមួយនឹងចិនវត្តមានរបស់ចិនក៏ប៉ុន្តែពួកអាដែងខ្មែរនៅក្រៅស្រុកដែលប្រឆាំងវាអត់យល់ទេវាអត់យល់ពីរឿងបញ្ហាការរកស៊ីជាមួយចិនហ្នឹងថាចំណេញឬមួយក៏ខាតអីយ៉ាងណាវាអត់យល់ទេវាយល់តែម្យ៉ាងថារកស៊ីមួយចិនគឺកាច់ចិនអូខេហើយប្រធានបទទី4បាទវាមានជារឿងអញ្ចឹងប្រធានបទទី4ហ្នឹងគឺយើងលើកពីរឿងបញ្ហាឥឡូវនេះផ្ទុះរឿងធំនៅកំពង់សោមបាទផ្ទុះរឿងធំនៅកំពង់សោមទៀតហើយបាទមិញរឿងនៅទីក្រុងភ្នំពេញតែឥឡូវរឿងនៅកំពង់សោមកំពង់សោមហ្នឹងវាផ្ទុះរឿង2ទី1រឿងថាខ្វះទឹកស្អាតប្រើហើយទី2
រឿងប្រជាពលរដ្ឋនាំគ្នារាប់រយនាក់មិននឹងទៅពីណាទេទៅចាប់ដីនៅកំពង់សោមបាទអញ្ចឹងយើងក៏លើកមកដើម្បីជូនបងប្អូនដែរហើយរឿងទី5គឺរឿងតំណែងคล้ายคล้ายបាទផលិតផលคล้ายคล้ายដែលកំពុងតែសំងំធ្វើចរាចរជាមួយនឹងអារបស់ពិតនៅពីពេញទីផ្សារស្រុកខ្មែរយើងបាទអញ្ចឹងវាមាន5ប្រធានបទរំខានប្រិយមិត្តជួយខមមិនលេខ5ឬក៏សរសេរថា5ប្រធានបទថ្ងៃនេះ5រឿងក៏បានណាសេឲ្យឆាប់ចប់បើស្ដាប់តរណាបាទ5រឿងបាទ5រឿង5រឿងឥឡូវក៏សំល្មមយើងក៏បីសំចាប់ផ្ដើមបាទសុស្ដីអាអូនធឿនជួយមកពីខាងថៃណាអូខេអើអញថាឯងថាអញអុយ90ហ្នឹងក៏ត្រូវហើយណាមិនខុសទេពីព្រោះមានតែអញនេះទេមានតែអង្គពុកប្រាជ្ញយើងទេមានតែអាតាអុយ90នេះទេដែលអាចលៀបពណ៌ឲ្យពួកឯងហ្នឹងប្រេះឆាបែកបាក់គ្នាមកទល់ថ្ងៃហ្នឹងគឺអញហ្នឹងហើយអញសំសារភាពត្រង់អាហ្នឹងអញ្ចឹងអញមិនអញមានសក្តីក្លាហានអញ្ចឹងអញមានសក្តីក្លាហានអញ្ចឹងបាទហើយឥឡូវនេះរឿងគ្រឿងញៀននេះរឿងគ្រឿងញៀននេះយើងក៏ឃើញអាប៉ាងសុខឿនវាចេញឲ្យដឹងបទវិភាគរបស់វាថាអញ្ចឹងរដ្ឋាភិបាលសមត្ថកិច្ចតឡាកាលោកនាយករដ្ឋមន្ត្រីចាប់ខ្លួនអដែងណែម្ចាស់មជ្ឈមណ្ឌលរកកិត្តិយសហើយឥឡូវនេះបានបញ្ជូនចូលទៅគុកបារាយពេស៊ីគេហៅថាគុករាជធានីភ្នំពេញមិនមែនគុកព្រៃសរទេគុកព្រៃសរណាផ្សេងអាប៉ាងសុខឿនហ្នឹងវាបានព្យាយាមរៀនធ្វើអុយ90តាមអង្គព្រុសប្រាជ្ញយើងក្រែងលោវាអាចបំបែករែងលោកឧបនាយករដ្ឋមន្ត្រីសខេងជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ាងសុខឿនបានសរសេរថាពេលនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយនឹងរែងគិតម៉េចគិតមែនហើយដេញណែលោកអបញ្ញោរដ្ឋមន្ត្រីសខេងបែកបាក់គ្នាហើយដោយសារតែកាច់កង់គ្នាអារឿងកិត្តិយសហ្នឹងគេសរសេរបង្ហោះឡើងអញ្ចឹងអញ្ចឹងបានថាអាអូនឯងហៅអញអាអុយ90ហ្នឹងណាសុំផ្ដាំទៅអាប៉ាំងសុខឿនផងថាក្បាច់បំបែកមេឃរបស់ឯងនេះនៅខ្ចីហ្នឹងនៅស្ទើភ្លើងណាអូនឯងក៏បីមករៀនសូត្រពីអង្គពុកប្រាជ្ញយើងណាអាប៉ាងសុខឿនឬក៏អ្នកដតីអាឆាំឆានីក៏បានដែរ
តែពួកឯងគ្មានសេចក្តីក្លាហានបើអង្គុយស្ដាប់អញទេពួកឯងល្ងង់ហ៎ពួកប្រឆាំងវាល្ងង់ហ៎អ្នកខ្លះក៏ឆ្លាតមកពួនសំងំអង្គុយស្ដាប់យើងអាហ្នឹងអ្នកឆ្លាតចង់ដឹងថាតើយើងនិយាយពីរឿងអីយើងប្រើក្បាច់អីដើម្បីបំបែកបំបាក់គណៈបកប្រឆាំងឲ្យបែកជាពីរអូខេខាន់សវណ្ណមានសមត្ថភាពអាចបំបែកបកឯងចេញជាពីរតាំងពីដើមទីមកអញហ៊ានអះអាងអញ្ចឹងស្ថាប័នរដ្ឋាភិបាលណាគេមិនដែលហ៊ានចេញមុខនិយាយអញ្ចឹងទេគេអត់និយាយចេញថាគេជាអ្នកមានចេតនាបំបែកទេតែនេះអង្គពួកប្រាជ្ញយើងអញព្យាយាមគ្រប់ល្បិចទាំងអស់ចង់បញ្ចប់ពួកឯងបែកមែនពួកឯងបែកមែនហើយមិនចុះហើយធ្វើអីអញតែពួកឯងវាស្ទើរហេឃើញអញបំបែកគណៈបកប្រឆាំងបានហើយអញចង់សាកល្បងបំបែកស៊ីពីភីលោមើអញ្ចឹងហ៎អូខេអាឥឡូវឯងសាកល្បងលោមើទៅចាំមើលឯងអាចបំបែកអរិញណែ CPP នឹងឲ្យចេញជាពីរបាក់បានអត់អាស្ទើរភ្លើងហើយស្ទើរភ្លើងណាស់ហើយចង់បំបែក CPP ឲ្យបានហើយមកលួចរៀនពីអញអញបង្រៀនហើយបើបានក្បាច់ឲ្យយល់ទេប្រាប់ធំចឹងហ្មងបាទអញចេះក្បាច់បំអក្បាច់អរិញណែបំបែកមេឃីអញបំបែកពួកឯងបានផុយអាណាឆ្លាមធំប្រហែលអញហ៊ានបំបែកពួកឯងហ៊ានលាបពណ៌ពួកឯងចាំពួកឯងហៅអញអុយ90ហ្នឹងអញសារភាពហើយឆ្លាក់ពួកឯងឈឺចាប់ណាស់ដែលឯងយល់ថាអញហ្នឹងគឺអុយ90មានអីហៅទៀតទៅត្រូវហើយមានខុសអីណា flavor ណោះហ៎សួស្តីទីសេងទេទីសេងអាចខមមិនបានអត់ទីសេងអាចខមមិនមកខ្វាច់មើលឃើញអីមើលដែរតែអញសង្ស័យថាទីសេងខមមិនអត់បានទេ vivo ហ្នឹងអញអត់ចេះដោះហែងទីសេងហ្នឹងគេដោះហែងមិនទេចង់ដោះហែងចូលមកវិញអញមើលមេញនៅក្បែរហ្នឹងអត់ហ្នឹងអឺតាបាត់ហើយបើមេញនៅក្បែរនឹងជួយដោះអាទីសេងឲ្យវាមានសេរីភាពផងអាណិតវាតែតែដោះមកស្អប់តាំងសមាជិកអង្គប្រុសប្រាជ្ញហ្នឹងគិតតែពីខ្វល់បែកអារម្មណ៍ទៅជេរតាអាទីសេងហ៎អឺមេញមើលមើលឥឡូវកុំមកដោះមេញចាំមើលសួរអរិញយោបល់សមាជិកអង្គពុកប្រាជ្ញសិនដោះវាទៅលោកពូអូខេមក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 សុំធ្វើបជាមតិសិនមានប្រមាណអ្នកចង់លេងជាមួយអាទីសេងឥឡូវអាទីសេងកំពុងមើលតែគ្នាវាអត់មានឱកាសកុំមិនអាទីសេងឲ្យចាំមកផ្លែតចាំមើលអញសួរសមាជិកអង្គពុកប្រាជ្ញអីសិនសឡុងហេងថាកុំបងណាទៀតអូមានអាថាច់សុខឿនអីមកដែរតានេះអ
អញអាចេះក្បាច់ត្រពងឯងអូនអញចេះតែក្បាច់បំបែកមេឃហាបើឯងចង់មករៀនក្បាច់បំបែកអរិយនេកណៈបកនយោបាយឯងមករៀនពីអញវាចូលមករំខានអ្នកខ្លះថាដោះវាទៅកុំដោះវាបងកុំខ្វល់ជាមួយវាប្លុកវាទៅអូខេមេទុកវាម្ដុំសិនណាឲ្យចាំមើលមកស្ទុះទៀតយើងមើលប្រិមិត្តបើមើលទៅដូចជាភាកច្រើនអត់ចង់ខមមិនណូច្រើនហើយធ្វើម៉េចតាទីសេយើយ៉ាអញចង់ដោះលែងឯងឲ្យចូលមកខមមិនបានដែរនេះហេលីហេងថាដោះទៅលពូអាយ៉ាឡយដោះវាមកបងអាយ៉ាលោកប៊ុនលេងហ่าលោកប៊ុនលេងបលិសខេតបាត់ដំបងថាមកចូលមកអាទីសេអាយ៉ាអូខេតោះមេងដោះអាទីសេមកគេលោវាកែចរិតអាទីសេបើឯងចូលមកឯងប្រើពាក្យឲ្យស្រួលបួលណាអាហ្នឹងអញទុកឲ្យឯងមានយោបល់ទៀតឯងសួរមកថាទីសេងហើយអូខេអត់ហើយមេងដោះវាមកមេងដោះវាមកហើយចាំបើថាវាភ្លឺអត់ព្រមកែចរិតទេអាហ្នឹងចាំមានស្អីបបាក់នៅលើម្រាមដៃយើងហ្នឹងប៉ោះផលអាទីសេងតាបាត់អូខេឥឡូវនេះសូមស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្តិចហើយយើងនឹងធ្វើការពិភាក្សាគ្នាពោះក្វៃក្លាតក្វៃរុយក្វៃហើយហើយតបំផ្លាញដល់សង្គមវាយហើយទាំងអស់នោះអញ្ចឹងគេអត់មានថាអាធំអាតូចវាយអាតូចអត់វាយអាធំទេណាតំបីក្វៃក្លាក្វៃកពើក្វៃអារុយក្វៃអាចកោយក្វៃអារងតលលេងទាំងអស់បើមិនអញ្ចឹងមិនរៀងចាស់ទេរីកទៅរីកទៅមិនស្រាប់សមិញចំនួនទួលេខតើទទួលបានការពិនិត្យព្យាបាលអំពីបញ្ហាគ្រឿងញៀនមិនមែនជាទួលេខតែត្រូវអទេព្រោះទួលេខនោះនៅឆ្នាំ2017ដូចជាមានតែជាង4000ទេណាដល់2018ឡើង8000បាទមិញខ្ញុំស្ដាប់គាត់មានទូលេខនឹងទេតែទេប្រហែលទៅស្របាយការណ៍ដាក់នៅនេះប៉ុន្តែខ្ញុំស្ដាប់ពលជាធម្មតាខ្ញុំតែមានជាយកចិត្តទុកដាក់ស្រាប់ទៅលើចំណុចនេះខ្ញុំសូមឯកភាពជាមួយនឹងសម្ដេចនាយករដ្ឋមន្ត្រីពីព្រោះកន្លងមកហ្នឹងខ្ញុំឃើញមានក្រសួងខ្លះគេអួតអាងគេអួតអាងអំពីទូលេខដែលគេបង្ក្រាបពួកក្មេងៗដែលជក់គ្រឿងញៀនបានច្រើនមិញមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកចាប់អារម្មណ៍អំពីរបាយការណ៍របស់ក្រសួងសុខាភិបាលដែលរាយការណ៍ជូនប្រមុខរដ្ឋាភិបាលថាឆ្នាំ2017មានតែជាង4000នាក់ឯងដែលបានស្ដារនីតិសម្បទាឲ្យជាសះស្បើយអំពីគ្រោះញៀនតែឆ្នាំ2018វាបែរជាឡើងរហូតដល់ទៅ8000នាក់អញ្ចឹងលោក
វាយតម្លៃថាវាមិនមែនជាតួលេខល្អជាទេអស់លោកនេះគឺជាភាពបរាជ័យរបស់សមត្ថកិច្ចទៅវិញទេអញ្ចឹងបងប្អូនឯកភាពជាមួយនឹងការវែកញែកការវាយតម្លៃរបស់លោកនាយករដ្ឋមន្ត្រីដែរទេខ្ញុំសូមឯកភាពមុនគេលោកវាយតម្លៃយ៉ាងគាត់ថាបរិមាណនៃអ្នកដែលប្រើប្រាស់គ្រឿងញៀនច្រើនជាងមុនតែអាក្រសួងដែលគេចង់ល្បាតបានរបាយការណ៍វាប្រឹងរាយការណ៍ថាវាបានច្រើនណាស់ចាប់បានច្រើនណាស់អឺវាប៉ុណ្ណឹងទេបាទស្ដាប់បន្តយ៉ាងករណីបើសិនជាឆ្នាំ17 2017វាមាន4000ដល់2018វានៅសល់តែ2000អានៅទៅបានទៅវាធ្លាក់តែអានេះវាកើនឡើងទៅវិញចឹងកើន1ជា2កើន1ជា2ណាចំនួនអក្រិតកម្មការចាប់បានក្នុងមួយឆ្នាំមួយឆ្នាំតែអាជ្ញាធរគ្រឿងញៀនបានរាយការណ៍គឺមានការកើនចឹងទេយើងត្រូវរកគ្រប់វិធីដើម្បីបំផ្លាញចោលក្រុមគ្រឿងញៀនហើយក្រុមគ្រឿងញៀនគឺវាជ្រកកោននៅទីណាវាជ្រកកោននៅទីកន្លែងណាដែលវាកប់បីទៅចោលគឺភាពការគ្រប់គ្រងធូររលុបរបស់យើងតែម្ដងចឹងទេកន្លែងមួយចំនួនស្ថានភាពខ្លះក៏ខ្លាយទៅជាកន្លែងប្រើប្រាស់នៅគ្រឿងញៀនដែរជួយដូរគ្រឿងញៀននៅទីនោះហើយទៅជួសគ្រឿងញៀននៅទីនោះដូច្នេះខ្ញុំជូនសារការសេរីបរិភពប៉ុន្តែមិនមែនជាសារដើម្បីជាទទួលទៅលើបញ្ហាតឡាការនោះទេក៏ប៉ុន្តែត្រូវតែធ្វើឲ្យមាត់ជាប់បើមិនមាត់ជាប់ទេតឡាការឯងក៏មិនរួចខ្លួនដែរខ្ញុំសូមជម្រាបខ្ញុំមិនប្រមាថតឡាការទេក៏ប៉ុន្តែខ្ញុំមិនសុខចិត្តខ្ញុំមិនសុខចិត្តខ្ញុំនៅក្នុងផ្នែកតឡាការការគ្រប់គ្រងនយោបាយព្រមអតនគឺមានផងផ្នែកអយ្យកាគឺពរិយអញ្ញាស្ថិតនៅក្រោមក្រសួងត្រីក្រសួងយុទ្ធភ័ពព្រោះយើងយកប្រព័ន្ធហ្វ្រង់កូហ្វូតប្រព័ន្ធប្រាក់យកមកប្រើប្រាស់ដែលចៅក្រមស្ថិតនៅក្រោមការគ្រប់គ្រងតែងតាំងដោយឧត្តមក្រុមប្រសាចៅក្រមនាងចៅក្រមអង្គុយប៉ុន្តែផ្នែកពរិយអញ្ញាត្រូវតែងតាំងដោយឧត្តមក្រុមប្រសាចៅក្រមដែរក៏ប៉ុន្តែតាមសំណើរបស់រដ្ឋមន្ត្រីយុទ្ធភ័ពវិញនេះជាការគ្រប់គ្រងនយោបាយគ្រប់បន្ទាន់នយោបាយព្រមបន្ទាន់អញ្ចឹងទេបើសិនជាហើយបើសិនជាព្រះអញ្ញាមិនព្រមធ្វើការចោទប្រកាន់អញ្ចឹងតើព្រះអញ្ញាតំណាងឲ្យរដ្ឋធ្វើម៉េចអ្វីទៅដែលហៅថាព្រះអញ្ញាគឺតំណាងឲ្យរដ្ឋអូខេចំណុចនេះខ្ញុំបានអង្គុយស្ដាប់ការផ្សាយផ្ទាល់របស់សម្ដេចនាយករដ្ឋមន្ត្រីហ្នឹងគឺថាពេលនោះខ្ញុំក៏រពឹសដៃសរសេរទៅភ្លាមខមមិនទៅភ្លាមខ្ញុំខមមិនថាសម្ដេចលើកពីរឿងបញ្ហាតឡាការនេះចាំមើលពួកប្រឆាំងវានឹងស្រែកថាសម្ដេចជានាយករដ្ឋមន្ត្រីលូកដៃទៅបញ្ជាតឡាការជាក់ជាមិនខាន
ខ្ញុំនឹកក្នុងចិត្តចឹងភ្លាមខ្ញុំកំបិតប៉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 ចូលផ្លុកមានអីដោយការគិតសូមបីតែលោកនាយករដ្ឋមន្ត្រីក៏លោកគិតឲ្យស្រេចអត់ខុសពីយើងគិតថាពួកអរនេះប្រកាសជាវាប្រឡាត់វាប្រកាសជាស្រែកថាអឺឃើញអត់តឡាកាគឺនៅក្រោមសម្រេចរបស់លោកនាយករដ្ឋមន្ត្រីមានអីឥឡូវស្ដាប់លោកបន្តសិនបើសិនជាព្រះអាញាមិនព្រមធ្វើការចាត់បង្កាត់យ៉ាងតើណែឯងមានផែនផលអីទៀតដើម្បីនឹងធ្វើជាព្រះអាញាធ្វើព្រះអាញាយ៉ាងរដ្ឋមន្ត្រីយុទ្ធសាស្ត្រត្រូវប្រើសិទ្ធដើម្បីនឹងស្រាវស្វែងព្រះមហាក្សត្រដកចេញពីតំណែងតែប្រងឬក៏កាត់នៅក្រៃនៅសាលាដបងព្រះអាញាត្រូវទៅតាមដានរឿងនោះណាព័ន្ធណៃជាដើមបណ្ដឹងហើយបើសិនជាថាកាត់ទុយបែរជាចៅក្រមកាត់រួចខ្លួនព្រះអាញាឲ្យមិនព្រមប្រឹងរឿងទៀតប្រឹងឧតោភ្លៀមតំណាងឲ្យរត់ដើម្បីប្រឹងឧតោភ្លៀមយើងគោរពដល់ទីណានុក្រមតឡាកាក៏ប៉ុន្តែកុំភ្លេចថាប្រព័ន្ធតឡាការបស់យើងព្រះអាញាត្រូវតែតំណាងឲ្យផលប្រយោជន៍របស់រដ្ឋដែលជាអ្នកត្រូវធ្វើការចោតបង្កើតហើយបើយើងមិនពេញចិត្តជាមួយនឹងការកាត់ក្រីយើងត្រូវប្រឹងឧតោភ្លៀមហើយបើតោកាត់មិនត្រឹមទៅយើងត្រូវប្រឹងទៅសាទុកទៅតឡាការកំពូលព្រៀងអញ្ចឹងបញ្ហានេះគឺជាបញ្ហាមួយដែលយើងយកពេលវេលានេះដើម្បីបំផ្លាញហើយអនុវត្តអភិក្រមវេកាត់ដែលទាំងក្នុងក្របខណ្ឌរដ្ឋបាលទាំងក្របខណ្ឌវិស័យឯកជននៅឯរោស៊ីមិនត្រឹមត្រូវត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ដោយដូចគ្នាមិនថានៅមាននគរទេគឺថាត្រូវគោរពទាំងអស់គ្នាគោរពទាំងអស់គ្នានេះជាចំណុចតែខ្ញុំសូមបញ្ជាក់ព្រោះអបអរសាទរហើយជាមួយនឹងសកម្មភាពរបស់រកបានដែលធ្វើបាននៅលើនេះប៉ុន្តែយើងនឹងតាមមើលដំណើរការនៅតាមផ្លូវតុលាការតទៅទៀតព្រោះយើងមិនមានសិទ្ធិដើម្បីនឹងទៅកាត់ទោសខ្លួនឯងទេព្រោះយើងជាផ្នែកនីតិប្រណិប័តយើងអនុវត្តប៉ុន្តែកុំកុំភ្លេចថានីតិប្រណិប័តក៏មាននយោបាយព្រំប្រទានក៏ក្រាប់នយោបាយព្រំប្រទានតាមរយៈអង្គហាយកាគឺព្រះអញ្ញានេះឯងតែសូមបញ្ជាក់ជូនទៅប្រដឹងទីតែមិនមែនជាសារព្រមានទៅកាន់តុលាការទេណាអ្នកខ្លះភន់ច្រឡំថាខ្ញុំសម្រេចអីអីជំនួសតុលាការទាំងអស់ណាលឺគ្រប់ទាំងអាខ្លះនោះណាវាមិនប្រមូលសម្បត្តិទេវាប្រមូលប្រលអើអញប្រមូលស្បត់ថ្ងៃក្រោយអញមិនប្រល់អីទេបងអញប្រមូលស្បត់បងតែយាយខកស្បត់ណាព្រោះអីស្បត់អាណាមូលបកាច់ហែងស្បត់ត្រូវងប់ហ្នឹងអាណាអាចរៃសំទាំងស៊ីនឹងឯងលាយចំពោះច្បងព្រោះវាមិនគ្រប់កែទេវាបោកកែតែខ្ញុំអត់និយាយតតតាមថាអាណាទេតាតាទាយុំខ្លោអានោះដឹងហើយមើលប្រិមិត្តប្រិមិត្តប្រិមិត្តខមមិនទៅ
តើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហៅអាមួយនោះនឹងអាណាគេអាហ្នឹងគឺអាចចង្រៃជាតិមានតែអាមួយហ្នឹងទេតែលោកឥឡូវលោកខ្ពើមហៅមាត់លោកហ្នឹងឲ្យវាប្រឡាក់ឈ្មោះអាមួយហ្នឹងតែមិនអីទេអង្គប្រុកប្រាយរបស់យើងអឺមិនមែនលោកនាយករដ្ឋមន្ត្រីទេយើងប្រឡាក់បានអាហ្នឹងគឺអាសំរាំងស៊ីអាហ្នឹងអង្គប្រុកប្រាយរបស់យើងតែងតែហៅអឺសំរាំងស៊ីហ្នឹងហៅថាអាចង្រៃជាតិអានេះចង្រៃបាទមែនទេបាទអាបំផ្លាញជាតិអាចង្រៃជាតិបាទអូខេសាប់លោកបន្តកលាតកវៃរុយកវៃហើយហើយតបំផ្លាញអនុវត្តអភិក្រមវេកាត់នេះដែលទាំងក្នុងក្របខណ្ឌរដ្ឋបាលទាំងក្របខណ្ឌវិស័យឯកជនណៃរូស៊ីមិនត្រឹមត្រូវត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ដោយដូចគ្នាមិនថានៅមាននគរទេគឺថាត្រូវគោរពទាំងអស់គ្នាគោរពទាំងអស់គ្នានេះជាចំណុចអូខេសូមបញ្ជាក់ព្រោះឥឡូវនេះរឿងបញ្ហារកនេះក្រោយពេលតែប៉ុន្មាននាទីទេយើងក៏ឃើញព័ត៌មានបង្ហោះចេញមកព្រឹកក្រោយពេលលោកនាយករដ្ឋមន្ត្រីបញ្ចប់សង្ខរកថារបស់លោកមិនដល់ទាំង20នាទីផងយើងប៉ាន់ថាប៉ុណ្្នឹងចុះអាយយ៉ាងយូរថាកន្លះម៉ោងចុះអូខេស្រាប់តែយើងបានឮព័ត៌មានថាតុលាការទីក្រុងភ្នំពេញបានសម្រេចចេញដីកាឃុំខ្លួនម្ដងអាសន្នគិតធៀងអុកញ៉ាគិតធៀងត្រូវជាបងបង្កើតរបស់គិតម៉េងទៅគុកពេស៊ីភ្លាមនេះវិញចេះឃើញទេអញ្ចឹងសម្រាប់អង្គប្រុកប្រាយរបស់យើងយើងមានការសោកស្ដាយបន្តិចនិយាយដោយស្មោះត្រង់សោកស្ដាយត្រង់ថាសេចក្តីសម្រេចដីការសម្រេចឃុំខ្លួនរបស់តុលាការវាយឺតយឺតបន្តិចយឺតបន្តិចបើសិនជាតុលាការក្រុងភ្នំពេញចេញសេចក្តីសម្រេចឃុំខ្លួនគិតធៀងមុនប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអានឹងលោកឯងលយមកមែនឬមួយក៏មិនមែនខ្ញុំមានការសោកស្ដាយណាស់ក្នុងនាមខ្ញុំជាអ្នកតាមដានសភាពការនយោបាយក្នុងស្រុកក៏ដូចជានៅក្រៅស្រុកខ្ញុំសុំវិនិច្ឆ័យអញ្ចឹងបងប្អូនអូខេដែរទេខ្ញុំសោកស្ដាយណាស់បើសិនជាតុលាការសម្រេចមុនហ្នឹងមុនលោកនាយករដ្ឋមន្ត្រីនឹងបានលេចថាម៉េចបានលេចថាលោកនាយករដ្ឋមន្ត្រីតាមដានតាមដានតុលាការហ្នឹងគេបញ្ជូនប៉ូលីសបានបញ្ជូនគិតធៀងហ្នឹងតាំងពីម្សិលមិញតាំងពីម្សិលមិញតាំងពីម្សិលមិញរហូតមកទល់នឹងថ្ងៃនេះ
ថ្ងៃរសៀលទៅហើយទើបលោកនាយករដ្ឋមន្ត្រីលោកចូលទៅបិទសន្និបាតក្រសួងសុខាភិបាលទើបលោកថ្លែងបានន័យថាលោករងចាំពេលរងចាំអស់លោកតឡាកានេះវាជាង24ម៉ោងអស់លោកឯងយឺតយ៉ាវពេកតោះតើត្រូវបំណងខ្លះទៅបានកម្រើកដៃជើងអូខេចំណុចនេះយើងចង់ជម្រាបប្រិយមិត្តថាវាមិនមែនជាការលុកដៃលុកជើងអីរបស់លោកយុរ៉ាប់ត្រៃទេក៏ប៉ុន្តែខ្ញុំក្នុងនាមយើងជាខ្មែរយើងក៏បីដឹងអំពីចរិតខ្មែរចរិតខ្មែរយើងមានប្រិយមិត្តមួយចំនួនគាត់ខមមិនមកប្រាប់អរិញ្ញអង្គពុកប្រាជ្ញយើងថាអាមិចក៏ចាំបាច់មាននាយករដ្ឋមន្ត្រីដាស់តឿនបើប្រទេសលោកឯងណាពួកខ្មែរប្រឆាំងនៅក្រៅស្រុកគេខមមិនមកថាចឹងគេថាបើប្រទេសលោកឯងមាននីតិរដ្ឋមែនណាមិនចាំបាច់នាយករដ្ឋមន្ត្រីដាស់តឿនទេអូខេនិយាយចឹងអូខេខ្ញុំឯកភាពពីព្រោះរឿងនឹងវាពិតអញ្ចឹងមែនយើងក៏មិនដឹងប្រកែកថាម៉េចតែយើងចង់បញ្ជាក់ទៅអស់លោកវិញថាចរិតខ្មែរសង្គមខ្មែរយើងនេះវាមិនមែនបារាំងវាមិនមែនអាមេរិកាំងគឺខ្មែរខ្មែរយើងទើបតែងើបពីសង្គ្រាមយើងទើបតែមានសុខសន្តិភាពហើយយើងក៏មិនទាន់ហ៊ានអួតក្អេងក្អាងថាប្រទេសយើងនឹងវាអស្ចារ្យស្មើជាមួយនឹងអាមេរិកស្មើជាមួយនឹងបារាំងអូស្ត្រាលីអីមែនទេក៏បីយើងយល់ថាចរិតខ្មែរយើងយើងប្រៀបដូចថានៅក្នុងក្រុមគ្រួសារមួយអញ្ចឹងកូនណាកូនយើងណាបើមិនប្រើរំពាត់ខ្លះទេបើមិនប្រើសម្ដីធំធំខ្លះទេវាអត់ព្រមកាន់សភៅរៀនទេខ្ញុំលើកឧទាហរណ៍ប៉ុណ្ណឹងបងប្អូនឯកភាពថាអញ្ចឹងទេបងប្អូនអាចខមមិនពីអានេះខ្ញុំនិយាយអំពីចរិតខ្មែរចរិតខ្មែរយើងគឺវានៅអញ្ចឹងអញ្ចឹងខ្ញុំក៏មិនហ៊ានអួតអាងដែរពីព្រោះថាសំបីតែក្នុងក្រុមគ្រួសាររបស់ខ្ញុំក៏ជួនកាលខ្ញុំប្រើហិង្សាខ្លះនៅក្នុងការដឹកនាំក្រុមគ្រួសារយើងដែរនៅក្នុងក្រុមហ៊ុននៅក្នុងអាជីវកម្មតូចតាចរបស់យើងក៏យើងតែងប្រើរបៀបអញ្ចឹងដែរវាមិនអាចឲ្យមេការរបស់ខ្លួនវាមិនអាចឲ្យកូនរបស់ខ្លួនវាមិនអាចឲ្យបុគ្គលិករបស់ខ្លួននឹងវាភ្ញាក់រលឹកគ្រប់ប័ណ្ណបញ្ជានិងវិន័យរបស់គ្រួសារឬក៏របស់ក្រុមហ៊ុននឹងដោយឯកឯងវាមិនងាយទេវាតលតែយើងនឹងប្រជុំស្រែកដាស់តឿនជារឿយរឿយជួនកាលក៏ប្រើរំពាត់ខ្លះទៅ
ឯកភាពដែរទេអញ្ចឹងវាមិនចម្លែកទេណាវាមិនចម្លែកទេរឿងបញ្ហានេះបាទក៏ប៉ុន្តែយើងគ្រាន់តែចង់ឲ្យបងប្អូនមេត្តាស្ងប់អារម្មណ៍លើចំណុចមួយលើចំណុចឃោសនាអកុសលដែលពួកប្រឆាំងវាកំពុងតែស្រែកបងប្អូនចាំមើលក្នុងយុគនេះសោនតារាឬក៏អាឡុងវានឹងស្រែកហើយសំឡេងឃោសនាកំប៉ិចកំប៉ុករបស់វាមកពីក្រៅស្រុកវានឹងស្រែកបំពល់ថាគណៈបកប្រជាជនកម្ពុជាដែលកំពុងតែគ្រប់គ្រងអំណាចគឺមានការបែកបាក់គ្នារវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសកខេងចាក់ជាមិនខានបងប្អូនចាំមើលអ្វីដែលយើងទស្សទាយវាកំររខុសណាស់ហើយថ្ងៃនេះផងដែរយើងក៏បានឃើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកចេញសេចក្តីទស្សទាយភ្លាមភ្លាមដែរភ្លាមភ្លាមដែរក៏ថាចាំមើលរឿងមួយទៀតណាលោកមិនលើកពីរឿងថាគេអុចអាលថាបែកបាក់ទេលោកលើកថាចាំមើលអាមួយនោះវានឹងស្រែកថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រើអំណាចទៅបង្កប់បញ្ជាទៅគំរាមកំហែងតុលាការដើម្បីឲ្យចាត់ការរឿងក្តីអ្វីមួយនេះយេហ៎យើងធ្លាប់ទីច្រើនដងហើយពីអលែងដង្ហើមនយោបាយណារបស់ពួកប្រឆាំងហ្នឹងយើងទាញមិនសូវខុសទេអញ្ចឹងដោយសារយើងមានប្រធានបទជាច្រើនទៀតដែលនៅរងចាំយើងខ្ញុំចង់សុំបដូររឿងពីរឿងគ្រឿងញៀនហ្នឹងព្រោះបើឲ្យនិយាយគ្រឿងញៀនហ្នឹងវានៅច្រើនបងប្អូននៅច្រើនណាដែលយើងគួរលើកច្រើនណាស់ធ្វើម៉េចបើប្រទេសយើងវាគ្មានច្បាប់ប្រហារជីវិតបើនៅហ្វីលីពីនគេបាញ់ចោលខ្ញុំគិតថាបើសិនជាអញ្ចេះបានទេសុំឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបើកយុទ្ធនាការពិសេសមួយទៅបានដែរទេបើកយុទ្ធនាការពិសេសមួយទៅជារបៀបគេហៅថាអាយយើងមិនប្រើពាក្យដល់ថ្នាក់ថាប្រកាសអាសន្នទេយើងមិនប្រើពាក្យដល់ប៉ុណ្ណឹងទេតែយើងសុំប្រើពាក្យថាបើកយុទ្ធនាការកំតិចខ្ញុំប្រើពាក្យបើកយុទ្ធនាការកំតិចដោយក្តៅកគុកក្នុងការកំចាត់គ្រឿងញៀនសុំពេល6ខែមកបានដែរទេឬក៏សុំពេលឲ្យដល់ពេញមួយឆ្នាំតែម្ដង2019នេះបានដែរទេយើងឃើញដូចតាទេគេក៏មានអនុវត្តបញ្ហានេះដែរយើងឃើញបាត់ពិសោធន៍របស់ថាក់ស៊ីនពេលដែលគាត់គ្រប់គ្រងអំណាចជានាយករដ្ឋមន្ត្រីពេលនោះគាត់ក៏បានប្រកាស
ប្រកាសប្រទេសទាំងមូលដាក់ទៅក្នុងភាពអាសន្ននៃចរន្តគ្រឿងញៀនបងប្អូននៅចាំបានដែរទេអញ្ចឹងយើងចង់សំណូមពរថាគាត់ជួនរឿងនេះវាសម្ដេចលោកយកចិត្តទុកដាក់បញ្ហានេះហើយសូមឲ្យបើកយុទ្ធនាការខ្ញុំប្រើត្រឹមតែយុទ្ធនាការបានហើយយើងមិនតន់ឈានដល់កម្រិតថាប្រកាសអាសន្នដល់ថ្នាក់ត្រូវបាញ់ចោលយុវជនយុវនារីឬក៏អ្នកប្រើប្រាស់គ្រឿងញៀនអ្នកប៉ះពាល់គ្រឿងញៀនទាំងឡាយទាំងពួងដោយមិនបាច់តុលាការយើងមិននិយាយដល់ប៉ុណ្ណឹងពេកទេតែយើងសុំឲ្យបើកយុទ្ធនាការពិសេសបានដែរអត់អូខេសួស្តីទីសេងណាឥឡូវនេះក្រុមការងាររបស់យើងបានដោះលែងខ្មោចទីសេងឲ្យមានសេរីភាពមកខមមិនវិញហើយណាតែមើលទៅអាទីសេងនៅតែអត់កែចរិតទេវាចេះតែសេថាពីបិមាត់ប៉ុណ្ណឹងសុំឆ្លងយោបល់សមាជិកអង្គប្រកប្រាជ្ញយើងបន្តិចហើយជួយ share វីដេអូនេះជួយ share ការ live show នេះសុំម្នាក់ share ម្ដងទៀតព្រោះទីទៀតនឹងចូលដល់រឿងសំខាន់បាទរឿងសំខាន់មួយទៀតបន្ទាប់ពីរឿងគ្រឿងញៀននេះឥឡូវនេះសុំបងប្អូនជួយ comment សម្រាប់ចិត្តមកថាតើយើងសុំប៉ុណ្ណឹងបានអត់មិនធ្ងន់ធ្ងរពេកទេបងប្អូនអូខេដែរទេសុំឲ្យរដ្ឋយើងបើកយុទ្ធនាការពិសេសបាទចេញកម្លាំងធំបាទត្រូវប្រើទាំងប៉ូលីសត្រូវប្រើប្រាស់ឲ្យអស់ទាំងកម្លាំង PM ចេញឲ្យគ្រប់ចេញឲ្យគ្រប់25ខេត្តក្រុងដំណើរការព្រមគ្នាហើយចាប់មើលបាទចាប់មើលហើយប្រឡងប្រណាំងគ្នាចាប់ឲ្យអស់ខ្ញុំមិនជឿថាចាប់មិនអស់ចាប់ទៅហើយយើងរៀបចំបាទយើងរៀបចំជាតំបន់ណាមួយបរិវេណណាមួយឲ្យធំបើចាប់ព្រមគ្នាបែបនេះហើយបញ្ជូនយកមកកន្លែងមន្ទីរអប់រំអ្នកដែលប្រើប្រាស់គ្រឿងញៀនចាប់ទៅអស់ទាំងប្រុសទាំងស្រីចាប់តាំងពីក្នុងភូមិរហូតដល់សង្កាត់ឃុំរហូតដល់ស្រុកខេត្តរាជធានីបើកយុទ្ធនាការព្រមគ្នាហើយធ្វើឲ្យដំណាលគ្នាខ្ញុំជឿថាល្អមើលខ្ញុំជឿថាល្អមើលហើយបើកកន្លែងមួយដាក់មើលប្រមាណ10000បាន100000ដល់100000បាទហើយបើថាវាខ្វះកន្លែងសម្រាប់ទុកក្មួយក្មួយទាំងអស់នោះខ្ញុំផ្ដល់ដីខ្ញុំ30ហិកតា free ជូនរដ្ឋអត់យកលុយមួយរៀលទៅកសាងតារបងលួសពាត់ឲ្យបានខ្ពស់ទៅណាហើយយកគាត់ទៅទុកនៅទីនោះជាជំរំសម្រាប់អប់រំកែប្រែគាត់មករយៈក្នុងបកយុទ្ធនាការធំខ្ញុំសុំផ្ដល់ដីចម្ការរបស់ខ្ញុំរងថ្ងៃទុកទៅដេចោលជាង30ហិកតា
ហ្វ្រីជូនរដ្ឋាភិបាលសូមប្រកាសជាចំហដោយមិនគិតកម្រៃឈ្នួលអីពីរដ្ឋាភិបាលទេគឺធ្វើសម្បទានជូនរដ្ឋាភិបាលដើម្បីយកទៅប្រើប្រាស់ធ្វើជាមជ្ឈមណ្ឌលកែប្រែយុវជនដែលប្រើប្រាស់គ្រឿងញៀនឲ្យប្រមូលដាក់ពីគ្រប់ខេត្តយកទៅទុកនៅក្នុងចំការខ្ញុំហ្នឹងទៅជាង30ហិកតាអញ្ជើញយកទៅទុកចុះបាទមានទឹកមានភ្លើងមានសេវាកម្មរកផ្ដល់ការងារឲ្យគាត់ធ្វើអូខេអ្នកជំនាញការផ្នែកខាងព្យាបាលគាត់ហ្នឹងអញ្ជើញទៅរៀបចំទៅអូខេឥឡូវខ្ញុំសូមបន្តខ្ញុំសូមបដូររឿងបដូររឿងនេះគឺរឿងបញ្ហាឡានចូលក្រុងបន្តិចណាប្រិមិត្តកាលពីព្រឹកមិញនេះយើងក៏ឃើញណាយើងក៏បានប្រទះឃើញព័ត៌មានមួយបង្ហោះចេញមកអំពីគ្រោះថ្នាក់ចរាចរណ៍រវាងឡានធំមួយគ្រឿងនេះឡានដឹកដែកមួយគ្រឿងនេះបានសម្លាប់ជីវិតស្ត្រីម្នាក់គួរឲ្យអាណ័យអាធំរឿងនេះកើតឡើងពីព្រឹកមិញយើងក៏ឃើញសង្គម Facebook ជាពិសេសអាកូនវីលៀមអាវីលៀមកាំងនេះវាមិនដឹងជាខុសក្បាលវាស្អីទេវាប្រើពាក្យតេះឌីលមកដល់រដ្ឋអំណាចរដ្ឋបាលច្បាយក្រុងថាស្មើនឹងសត្វឆ្កែអាគីគីរបស់វាអន់ជាងអាគីគីរបស់វាទៅទៀតដែលមិនអាចហាមឃាត់រថយន្តធំនេះធ្វើចរាចរពេលថ្ងៃបាទអញ្ចឹងចង់ជម្រាបបងប្អូនឲ្យបានជ្រាបតាមអ្វីដែលគេផ្សាយផ្ទាល់មកគឺគេបានឃើញផ្ទាល់ភ្នែកយើងនិយាយឃើញទៅគឺមីងម្នាក់ហ្នឹងគាត់ធ្វើដំណើរលើទ្រូងផ្លូវធម្មតាទេឡាននេះគឺស្របទឹះជាមួយនឹងអ្នកជិះម៉ូតូតែដល់លមីងហ្នឹងវាបានត្រូវតាក់ដៃម៉ូតូជាមួយនឹងអាក្មេងស្ទៀវម្នាក់នោះដែលវាវ៉ាគាត់ទៅក៏ប៉ះដៃចង្កូតម៉ូតូគាត់ក៏ដួលបាទដួលទៅក៏ខ្ទាតទៅកណ្ដាលផ្លូវគាត់ជួនឡានធំនឹងមកដល់តែម្ដងក្បាលគាត់ចូលទៅក្នុងកង់ឡានធ្វើឲ្យគាត់ស្លាប់ទៅសូមចូលរួមចែករំលែកទុកសោកចំពោះក្រុមគ្រួសាររបស់ស្ត្រីរងគ្រោះនោះផងអានឹងនិយាយពីសាច់រឿងបាទមិនមែនបានន័យថាម៉ូតូហើយឡានហ្នឹងទៅបុកគ្នាមិនមែនទេអានឹងនិយាយពីសាច់រឿងបន្តិចតែរឿងដែលធំគេអត់និយាយពីរឿងអីទេគេអត់និយាយពីរឿងគេអត់វែកញែកពីរឿងខុសរឿងត្រូវនៃចរាចរណ៍ហ្នឹងទេសង្គម Facebook
website ដែលមាននិន្នាការប្រឆាំងមួយចំនួនបានវាយប្រហារមកលើច្បាយក្រុងតែម្ដងថាសម្រេចរបស់អភិបាលរាជធានីភ្នំពេញនឹងអត់ប្រសិទ្ធភាពក៏ប៉ុន្តែរំលងបានប្រហែលម៉ោងយើងក៏ឃើញបានទទួលព័ត៌មានពីសាលាក្រុងអ្នកនាំពាក្យរបស់សាលាក្រុងហើយនឹងប៉ូលីសចរាចរណ៍របស់សាលាក្រុងគេបានចេញសេចក្តីស្រាយបំភ្លឺថាផ្លូវដែលឡាននឹងបហ្នឹងគឺមិនមែនជាផ្លូវដែលគេហាមទេមានបងប្អូនណាដឹងថាឡានហ្នឹងគ្រោះថ្នាក់នៅកន្លែងណាទេគឺគ្រោះថ្នាក់នៅចំពោះជ្រូកចំណុចប្រជុំគ្នា3ផ្លូវចំពោះជ្រូកស្ទឹងមានជ័យគឺឡាននេះមកដល់ចំពោះជ្រូកហ្នឹងគឺត្រៀមធ្វើដំណើរចេញតាមម្ដែងណែផ្លូវវិញស្រេងអញ្ចឹងអាផ្លូវវិញស្រេងហ្នឹងអាម្ដុំហ្នឹងគេហៅថាផ្លូវក្រវ៉ាត់ក្រុងទី1បងប្អូនណាដឹងហ្នឹងកាលពីដើមមកផ្លូវក្រវ៉ាត់ក្រុងវាមានទី1វាមានទី2នឹងឥឡូវគេកំពុងសាងទី3មួយទៀតអានេះយើងនិយាយឲ្យមានការពិតត្រង់អញ្ចឹងគឺអាផ្លូវក្រវ៉ាត់ក្រុងទី1នេះគឺគេអនុញ្ញាតឲ្យបើកបោះបាទឡានធំនឹងគេអត់ហាមទេបើកមកបានបើកទៅគេហាមតែផ្លូវមួយចំនួនណាផ្សេងទៀតទៅគេកំណត់នៅក្នុងកិច្ចព្រមព្រៀងរបស់សាលាក្រុងតែយើងសោកស្ដាយដោយសារសាលាក្រុងមិនបញ្ចេញសាធារណការក្រុងគឺក៏ដូចជារដ្ឋបាលរាជធានីភ្នំពេញក៏បីបញ្ចេញឈ្មោះបញ្ចេញតំបន់ដែលហាមឃាត់នោះបង្ហាញជាសាធារណៈផងអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាគប្បីយល់ហើយថាកលែងតែគ្រោះថ្នាក់នោះវាមិនមែនជាកំហុសរបស់សាលាក្រុងទេពីព្រោះសាលាក្រុងគេបានហាមតែ4ខណ្ឌក្នុង12ខណ្ឌអ្នកដែលអត់ដឹងរឿងបែរជាគិតថាហាមឡានចូលក្រុងអ្នកលេង Facebook ទាំងឡាយចាប់ពីម៉ោងនេះតទៅត្រូវយល់អាចមិននេះគេហៅថាព្រំដែនរាជធានីភ្នំពេញបងប្អូនណាវាឆ្ងាយណាស់ហួសកបោលទៀតជិតដល់កណ្ដាលស្ទឹងប្រែកភ្នៅហើយបើពាក្យថាមិនឲ្យចូលក្រុងនេះសំដៅទាំង12ខណ្ឌណាសេដ្ឋកិច្ចទីក្រុងភ្នំពេញក៏ដូចជាសេដ្ឋកិច្ចប្រទេសយើងទាំងមូលព្រោះភ្នំពេញជាបេះដូងរាជធានីភ្នំពេញជាបេះដូងនៃសេដ្ឋកិច្ចរបស់ប្រទេសយើងមែនឬមួយក៏មែនវាជាបណ្ដុំពាណិជ្ជកម្មធំជាងគេទាំងអស់ទូទាំងប្រទេសគឺរាជធានីភ្នំពេញ
ហើយបើសិនជាយើងហាមឃាត់បែបនេះយើងត្រូវបាត់បង់ពេលវេលាដ៏ច្រើនបំផុតក្នុងការធ្វើពាណិជ្ជកម្មគេមិនយល់ពាក្យថាគេហាមតែតម្រាយផ្លូវមួយចំនួនណានោះទេមិនមែនហាមឲ្យឈ្មោះថាទីក្រុងភ្នំពេញគឺចូលមិនបានពេលថ្ងៃហ្នឹងគឺមិនមែនអញ្ចឹងទេបើហាមអញ្ចឹងបងប្អូនណាវាចប់ហើយកបោលហ៎ខាងលិចទៅត្បូងធ្លាក់កដាលស្ទឹងហ៎ហើយទៅជើងព្រៃភ្នៅហ៎បាទហើយទៅកើតដល់ណាបងប្អូនដឹងស្រាប់ហើយដល់គៀនស្វាយហ៎ហើយវាមិនងប់អស់ទៅហើយទេអីវាមិនស្ទះចរន្តសេដ្ឋកិច្ចយើងទេឬអីបើយើងហាមក្នុងទម្រង់ធំធេងបែបនេះដូច្នេះសាលារាជធានីភ្នំពេញកប3បង្ហាញតម្រាយផ្លូវដែលហាមឃាត់ទាំងអំបាលម៉ានដាក់ជូនជាសាធារណៈឲ្យវាច្បាស់លាស់មកកន្លងមកគាត់បង្ហាញតែជាមួយនឹងក្រុមហ៊ុនដឹកជញ្ជូនដល់អញ្ចឹងទៅអាប្រព័ន្ធព័ត៌មានផ្សេងផ្សេងនោះវាម៉ៅអ៊ូយកទាំងអស់រឿងវានៅកន្លែងហ្នឹងណាប្រិយមិត្តចឹងយើងសុំអង្វរកអស់លោកណាអាវិលៀមកាំងហ្នឹងអានឹងសម្ដីក្មេងឆ្លួយចៃមរាយទោះជាយ៉ាងណាវាចង់ប្រើពាក្យយ៉ាងម៉េចវាចង់ល្បីអាក្មេងហ្នឹងហើយចង់ឲ្យអញហែករឿងឯងអញហែកឯងបានក៏ប៉ុន្តែយើងមិនចង់ប៉ះពាល់ផ្នែកនយោបាយរបស់ឯងទេណាឯងធ្វើតែកុំធ្វើអីឲ្យហួសហេតុពេកអញដឹងតែទាំងអស់ហ្នឹងអ្នកណានៅពីក្រោយខ្នងនយោបាយឯងអញដឹងតែទាំងអស់ហ្នឹងហើយវិលៀមហើយកុំគិតថាអញហ្នឹងវាអត់ដឹងខ្យល់អីហ៎មែនទេតែយើងអត់ចង់លូកលាន់កិច្ចការផ្ទៃក្នុងរបស់គណៈបកនយោបាយឯងឡើយតែគ្រាន់តែចង់ប្រដៅឯងថាធ្វើឲ្យមានភាពថ្លៃថ្នូរផងក្នុងការប្រើពាក្យជាមួយនឹងគេជាមនុស្សចាស់បើឯងមិនគិតថាគេជាមន្ត្រីរាជការទេគប្បីឯងគិតតែឃុំស្រេងហ្នឹងមានអាយុច្រើនជាងឯងដែរហេតុអីក៏ឯងប្រើពាក្យឆ្កែឆ្មានៅក្នុងភេទរបស់ឯងយល់ដែរទេអាហ្នឹងយើងសុំលើករឿងដល់មួយណាខ្លីៗអូអឺនៅសុំបន្ថែមបន្តិចទៀតរឿងបញ្ហានេះណាប៊ីសដូររឿងមិញអឺខ្ញុំចាំមានសំណុំពរសំណុំពរនេះសង្ឃឹមថាអឺលោកអភិបាលក្រុងលោកច្បាយក្រុងបបាក់អានណាអភិបាលអភិបួយហ្នឹងហៅច្បាយក្រុងច្បាយក្រុងអញ្ចឹងណាអធិស្ឋានលោកច្បាយក្រុងសូមលោកអឺយកសំណុំពររបស់យើងយកទៅធ្វើសិក្ខាសាលាគិតលោកមើលយើងចង់ស្នើសុំឲ្យគ
្រប់ឃ្លាំងទាំងអស់ឃ្លាំងស្តុកទំនិញទាំងអស់រួមទាំងយានដ្ឋានជួសជុលរថយន្តធំៗទាំងអស់និងកំពង់ផែស្ងួតដែលមាននៅក្នុងកណ្ដាលទីក្រុងភ្នំពេញខ្ញុំឃើញមានកន្លែងខណ្ឌខ្លះនៅក្នុងអាដែងម្ដុំអូឡាំពិកម្ដុំអីអីហ្នឹងទៅជាមានឃ្លាំងស្តុកទំនិញឃ្លាំងស្តុកទំនិញនៅកណ្ដាលទីក្រុងភ្នំពេញមានយានដ្ឋានជួសជុលរថយន្តធំធំនៅកណ្ដាលទីក្រុងភ្នំពេញនឹងមានម្ដុំទួលតពូងឯវ៉ាន់បងប្អូនមើលនៅទួលតពូងក៏មានផែស្ងួតសោងួនទៅដល់កដាលទួលតពូងដែរហើយធ្វើម៉េចស្នើសុំឲ្យបញ្ចេញទៅនៅខ្សែក្រវ៉ាត់ក្រុងទី3ទាំងអស់ទៅបានដែរទេនេះជាគំនិតប្រួយផ្ដើមរបស់យើងទី1យានដ្ឋានជួសជុលរថយន្តធំៗខ្ញុំឃើញព័ត៌មានថាអស់លោកមានគំនិតហ្នឹងហើយក៏ប៉ុន្តែទី2រឿងឃ្លាំងស្តុកទំនិញត្រូវតែបណ្ដឹងចេញឲ្យផុតពីទីក្រុងភ្នំពេញទៅនៅខ្សែក្រវ៉ាត់ក្រុងខ្សែក្រវ៉ាត់ផ្លូវខ្សែក្រវ៉ាត់ទី3ទាំងអស់ទៅរួមទាំងកំពង់ផែស្ងួតបងប្អូនស្គាល់ផែស្ងួតទេបាទគឺកន្លែងឃ្លាំងគេស្តុកកុងតឺន័រគេដឹកពីកំពង់សោមកយកកុងតឺន័រហ្នឹងមកមានកយមានស្រាក់ការកយគេនៅឆែកកុងតឺន័រកណ្ដាលទីក្រុងភ្នំពេញតែម្ដងដោយគេមិនចាំបាច់ឆែកនៅកំពង់សោមឡើយអញ្ចឹងឲ្យធ្វើម៉េចវាត្រូវតែឡានទាំងអស់ហ្នឹងដឹកកុងតឺន័រទាំងអស់ហ្នឹងទាំងចេញទាំងចូលឲ្យបងប្អូនគិតមើលចរន្តសេដ្ឋកិច្ចរបស់យើងកំពុងតែដើរយ៉ាងមមាញឹកហើយយើងទៅកំណត់យកពេលវេលាតែត្រឹមតែដឹកតែវាយកប៉ុណ្ណឹងវាពិបាកដើម្បីឲ្យវាមានចរន្តដើរឲ្យលឿនឲ្យស្រួលខ្ញុំសុំប៉ុណ្ណឹង3នឹងជានៅចំណុចអីទៀតអាហ្នឹងចាំគិតក្រោយបើអស់លោកមើលឃើញថាគួរបន្ថែមចំណុចណាទៀតអាហ្នឹងសូមលោកយកទៅពិចារណាផងអូខេឯកភាពដែរទេបងប្អូនចំណុចនេះអូខេអញ្ចឹងខ្ញុំសូមបដូររឿងណាបាទយើងរុញទៅនៅក្រៅក្រុងខ្សែក្រវ៉ាត់ទី3ទាំងអស់ទៅហើយពេលដែលយើងត្រូវការដឹកជញ្ជូនបំែកតូចតូចចូលទីផ្សារតូចតូចចូលដេប៉ូតូចតូចអាហ្នឹងយើងប្រើឡានតូចតូចមកឡានត្រឹម4 5តោនអីហ្នឹងណា2 3តោនអីហ្នឹង2តោនកន្លះអីហ្នឹងអាហ្នឹងយើងដឹកជញ្ជូនពីឃ្លាំងធំធំចូលមកចែកចាយក្នុងទីផ្សារភ្នំពេញមានតែប៉ុណ្ណាយ
យោបល់សំណើសុំរបស់អង្គប្រឹកប្រាជ្ញរបស់យើងសុំអញ្ចឹងណាសាលារដ្ឋាភិបាលភ្នំពេញអូខេឥឡូវនេះយើងមានរឿងមួយទៀតមានព័ត៌មានមួយខ្ញុំចង់លើករឿងនេះនេះរូបភាពមួយសន្លឹកនេះបានត្រូវគេផុសរិគុណនេះបងប្អូននេះបងប្អូនអ្នកលេង Facebook ទាំងអស់មានបានឃើញរូបភាពមួយសន្លឹកនេះផុសចេញនៅទីក្រុងភ្នំពេញដែរទេលោកប៊ុនលេងថាស្នើសុំទៅលោកទេសរដ្ឋមន្ត្រីផងហ៎គង់ដល់គាត់ទេអាហ្នឹងវាតាក់ទងគ្នាគាត់ហ្នឹងអូខេប្រិមិត្តយើងមិនអាចលំអិតឲ្យអស់បានទេបើឲ្យលំអិតឲ្យអស់វាច្រើនរឿងណារឿងបញ្ហាឡានធំហ្នឹងតាំងពីរឿងកង់ឡានតាំងពីអីអីសពបាត់ទៅយ៉ាងបាទអារឿងចិនលក់ពោតស្ងោរទៅវិញសុំបដោប្រៀនបត់ណាបងប្អូនមានបានឃើញអត់អ្វីទៀតហើយហើយមិនចង់ឲ្យប្លុកអាទីសេងទៀតហើយហ៎ប្លុកអាទីសេងទៀតហ៎មិនទើសភ្នែកទៀតហើយអាទីសេងអើយឯងគេឲ្យឥឡូវនេះសមោភាពគេឲ្យប្លុកឯងទៀតហើយគិតមិនហ៎អាទីសេងអញវិលឲ្យនិយាយភ្លេចមើលអានេះខមមិនដល់អើតមើលខមមិនមិញហ្នឹងនេះអឺបងប្អូនអឺតាណាបាត់ហើយបើអើបងប្អូនអើយទៅតែជាមួយអាទីសេងហ្នឹងឆ្ងល់ហើយឥឡូវទៅហើយហើយតាធ្វើតាមសំណុំពរពេញមិត្តចាស់អាទីសេងហ្នឹងឯងងាកមកខមមិននៅក្នុងអរិញកម្មវិធីមួយទៀតមកណាអត់ទៅមួយគេណាទីសេងអឺឯងកុំចូលមកអា live ផ្ទាល់របស់អញនេះឯងចូលទៅអញមានផុសផុសពីតាម account មកអញណាអាហ្នឹងឯងចូលទៅខមមិនបានណាទុកឲ្យឯងទៅខមមិនខាងនោះចាស់ឯងអាចចូលបាននេះមិននេះវិញមកទីសេងពួកខ្ញុំមានផុសតើខ្ញុំមាននៅពី account ទៀតខ្ញុំផុស live ហ្នឹងតាម account របស់ខ្ញុំហ្នឹងមកផ្សេងទៀតបាទវាទៅបាត់ហើយបាទវាទៅបាត់ហើយវានៅតែបាន comment អញ្ចឹងតែវានៅទៅ comment នៅក្នុងនេះបាទខ្ញុំកំពុងតែយក account របស់ខ្ញុំហ្នឹងគេហៅថា live ផ្សេងទៀតបាទអូខេអឺតាក់ទងទៅនឹងរឿងបញ្ហាចិនលក់ពោតហ្នឹងគេបានរិះគន់ថាចិនហ្នឹងបានមកដណ្ដើមណាគេថាចិនហ្នឹងមកដណ្ដើមមុខរបររបស់ខ្មែរយើងឬយើងអួតអាងថាចិនមកវិនិយោគរកស៊ីសិតតែធំធំអាមិនបានជាមានអាលក់ពោតអីចឹងដែរចាអូខេ
ចំណុចនេះខ្ញុំចង់ជម្រាបប្រិយមិត្តថាយើងធ្លាប់លើកហើយថាវាត្រូវមកទាំងសមោចទាំងសង្អាអញ្ចឹងឯងបើយើងមិនលក់គេលក់បើយើងមិនស៊ីគេស៊ីបើយើងមិនរកគេរកបងប្អូនយល់ដែរទេហើយទៅឲ្យហាមខាត់គេមិនចុះបើយើងវិញនេះបងប្អូននេះព្រឹត្តិការថ្មីថ្មីខំប្រពន្ធរត់ចោលឃើញទេទៅផឹកស្រាស្រវឹងដើរដុតផ្ទះអ្នកភូមិអស់4ខ្នងលេងសតមៈនឹងឲ្យធ្វើម៉េចណានាជួយណានាបានមើលទៀតនេះឆ្លោះប្រកែកគ្នាក្នុងវងផឹកស៊ីឃើញទេយកកបិតកាប់ទៅលើមិត្តភ័ក្ដិស្លាប់នៅនឹងកន្លែងវាសិតតែម៉ាក់អញ្ចឹងយើងជាម្ចាស់ប្រទេសនេះយើងសិតតែម៉ាក់អញ្ចឹងការងារឲ្យកកកបើថានៅស្រុកខ្មែរវាមិនចង់ធ្វើការអីទេទៅថៃទៅកូរ៉េទៅមែនទេឥឡូវខ្ញុំឮស្ថានទូតកូរ៉េគេប្រកាសមកខ្ញុំដូចមានព័ត៌មាននឹងមួយដែរនេះស្ដាប់តិចមើលហើយមិនបាក់អត់ឮប្រិមត្តជាសិកជនជាទីត្រៃនៅថ្ងៃទី11ខែមីនាឆ្នាំ2019នេះក្រុមការងារទូរទស្សន៍ព័ត៌មានប្រជាជនបានមកធ្វើបទសម្ភាសន៍ដោយផ្ទាល់ជាមួយនឹងលោកឡុងនីម៉ងអាយកៈរាជទូតវិសាមញ្ញពេញសមត្ថភាពរបស់កម្ពុជាប្រចាំសាធារណរដ្ឋកូរ៉េឬកូរ៉េខាងត្បូងនេះក្នុងឱកាសដែលលោករួមជាមួយនឹងអាយកៈរាជទូតខ្មែរប្រចាំនៅបរទេសបានធ្វើដំណើរមកកាន់មាតុភូមិនេះដើម្បីចូលរួមនៅក្នុងកិច្ចប្រជុំមួយចំនួនក្នុងនោះមានទាំងកិច្ចប្រជុំបូកសរុបលទ្ធផលការងាររបស់ក្រសួងការបរទេសដែលប្រព្រឹត្តទៅកាលពីប្រហែលថ្ងៃមុននេះក្រោមអធិបតីភាពរបស់សម្តេចយុវរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយជាមួយគ្នានេះលោកយើងក៏ចង់ដឹងអំពីសមិទ្ធផលការងារទាំងឡាយរបស់លោកឡុងឌីម៉ង់ក្នុងនាមលោកត្រូវបានតែងតាំងជាអាយកៈរាជទូតរបស់កម្ពុជាប្រចាំនៅកូរ៉េខាងត្បូងដែលគិតទៅសល់ពេលរយៈពេល28ថ្ងៃទៀតគឺគម្រប់ពូមួយអាណត្តិដែលមានរយៈពេល3ឆ្នាំក្នុងការងារការទូតរបស់លោកនៅប្រទេសកូរ៉េខាងត្បូងតើលោកដែលពីមុនជាអ្នកអតីតអ្នកនាំពាក្យសាលារាជធានីភ្នំពេញក្នុងដែលបានចូលរួមដោះស្រាយជាមួយមហាជនជាច្រើនហើយនៅពេលដែលលោកដែលជាអាយកៈរាជទូតវ័យក្មេងម្នាក់របស់កម្ពុជាទៅកូរ៉េខាងត្បូងតើលោកបានសម្រេចសមិទ្ធផលអ្វីខ្លះដែលជាឧត្តមប្រយោជន៍ជូនជាតិមាតុភូមិដូច្នេះសូមស្ដាប់កិច្ចសម្ភាសន៍រវាងខ្ញុំបានជាមួយលោកឡុងឌីម៉ង់ចូលតទៅបាទខ្ញុំសូមអរគុណលោកឡុងឌីម៉ង់លោកឡុងឌីម៉ង់លោកត្រូវបានតែងតាំងជាអាយកៈរាជទូតរបស់កម្ពុជាប្រចាំនៅប្រទេសកូរ៉េខាងត្បូងតាំងពីលោកសេនីណាត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី4ខែមីនាឆ្នាំ2016កន្លងទៅពាក់ព័ន្ធនឹងអំពើពុករួយហើយនៅពេលនេះខ្ញុំចង់ដឹងថាតើសមិទ្ធផលការងាររបស់លោកក្នុងនាមជាមន្ត្រីការទូតក្នុងនាមជាតំណាងរបស់ប្រទេសកម្ពុជានៅប្រទេសកូរ៉េខាងត្បូងតើអ្វីខ្លះទូតកូរ៉េបន្តិចទៅណាបងប្អូនក្នុង
យៈពេល73ឆ្នាំនេះបានជិត1ឆ្នាំមកនេះសូមបាទសូមអរគុណបាទគិតពីរយៈពេលនៃការដែលខ្ញុំត្រូវបានតែងតាំងធ្វើជាអគ្គរដ្ឋទូតនៃកម្ពុជាប្រចាំនៅសាធារណរដ្ឋកូរ៉េនេះគឺថាមកដល់ពេលនេះមានរយៈពេល73ឆ្នាំហើយហើយក្នុងរយៈពេល73ឆ្នាំនេះរួមខ្ញុំបានផ្ទាល់រួមជាមួយនឹងក្រុមការងារស្ថានទូតកម្ពុជាយើងនៅកូរ៉េនេះនៅសាធារណរដ្ឋកូរ៉េនេះគឺថាយើងបានសម្រេចនៅសមិទ្ធផលជាច្រើនផងដែរដើម្បីជួយដោះស្រាយបញ្ហាផ្សេងផ្សេងរបស់សហគមន៍ខ្មែរជាទូទៅក៏ដូចជាបញ្ហាដោយឡែករបស់បងប្អូនពលករខ្មែរដែលទៅរស់នៅនិងធ្វើការនៅប្រទេសកូរ៉េនោះក៏ជួយដូចជាកិច្ចការផ្សេងផ្សេងទៀតក្នុងនាមជាអ្នកការទូតដែលយើងជាអ្នកជួយមុខក្នុងការក្នុងគេហៅថាក្នុងសមរភូមិសាធារណរដ្ឋក៏ដូចជានៅក្នុងជួយមុខជាក្នុងអ្នកដែលអ្នកអនុវត្តកិច្ចការងារការបរទេសដើម្បីសម្រេចបាននៃការការពារនៅអន្តរប្រទេសភាពជាតិការពារឯករាជ្យភាពពលរដ្ឋភាពទឹកដីរបស់កម្ពុជាយើងជាអ្នកការទូតដែលយើងមានកាតព្វកិច្ចក្នុងការការពារផលប្រយោជន៍របស់ប្រទេសជាតិក៏ដូចជាការលើកស្ទួយកិត្តិយសភាពជាតិកិត្តិយសនៃប្រជាជាតិអាចកម្ពុជានៅលើឆាកអន្តរជាតិផងដែរក្នុងនោះពាក់ព័ន្ធទៅនឹងកិច្ចការងារចំបងធំធំដែលជាកលឹះនោះគឺថាក្រុមការងារស្ថានទូតទាំងជាពិសេសរួមទាំងផ្ទាល់បានចូលរួមចំណែកយ៉ាងច្រើនក្នុងការដោះស្រាយបញ្ហាជាច្រើនក៏ដូចជាការរួមសហការគ្នាសហប្រតិបត្តិការគ្នាបាទធ្វើកិច្ចការងារការទូតនយោបាយការទូតជាមួយនឹងបណ្ដាប្រទេសជាច្រើនជាពិសេសគឺជាមួយនឹងរដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េពីព្រោះដូចយើងបានដឹងស្រាប់ហើយថាកូរ៉េសាធារណរដ្ឋកូរ៉េនេះកំពុងនេះជាមួយនឹងប្រទេសកម្ពុជាយើងនេះត្រូវបានរៀបចំឲ្យមានដំណាក់ដំណងការទូតរវាងនឹងគ្នាចាប់ពីឆ្នាំ1997ដែលមកដល់ពេលនេះគឺថាមានរយៈពេល21ឆ្នាំហើយ21ឆ្នាំនេះគឺថាមានមិនវែងមែនរយៈពេលខ្លីក៏ពិតមែនប៉ុន្តែលទ្ធផលជាផ្លែផ្កានៃកិច្ចដំណាក់ដំណងសហប្រតិបត្តិការរវាងប្រទេសទាំងពីរមានអូខេអូវែងបាទយើងបានបបតំពីនេះវិញបាទកុំរំខានប្រិមិត្តគ្រាន់តែដឹងថាការងារនៅកូរ៉េនៅជប៉ុននេះនាំវាទៅធ្វើទៅវានាំវាកាត់ចាក់គ្នាពីរឿងបញ្ហារ៉ូស៊ីជាមួយចិននេះឥឡូវនេះយើងឃើញព្រឹត្តិការណ៍មួយទៀតណាខ្ញុំចង់ចាក់ឲ្យបងប្អូនបានជ្រាបបន្តិចអ្នកសថ្ថីចិនមួយលោកចេងម៉ាមហាសថ្ថីលំដាប់ពិភពលោករបស់ចិននឹងជាប្រធានក្រុមហ៊ុនអាលីបាបានៅព្រឹកថ្ងៃទី12ខែមីនាឆ្នាំ2019បានចូលទស្សនាប្រាសាទចំនួន3ក្នុងខេត្តសៀមរាបដែលក្នុងនោះរួមមានប្រាសាទអង្គរវត្តប្រាសាទអង្គរធំនិងប្រាសាទតាព្រំមន្ត្រីនគរបាលខេត្តសៀមរាបបានប្រាប់អង្គភាព Fresh News ឲ្យដឹងថាបន្ទាប់ពីបញ្ចប់ការទស្សនាប្រាសាទទាំង3ខាងលើនេះរួចរាល់លោកចេងម៉ាក៏ធ្វើដំណើរត្រឡប់ទៅកាន់សថាគារដែលជាទីកន្លែងរបស់លោកស្នាក់អាស្រ័យវិញផងដែរក៏ជម្រាបផងដែរថាលោកចេកម៉ាមហាសថ្ថីលំដាប់ពិភពលោករបស់ចិននិងជាប្រធានក្រុមហ៊ុនអាលីបាបាបានមកធ្វើទស្សនកិច្ចនៅខេត្តសៀមរាបដើម្បីស្វែងរកឱកាសវិនិយោគនៅកម្ពុជានេះបយងតាមមន្ត្រីអាកាសញ្ញានដ្ឋានអន្តរជាតិខេត្តសៀមរាបថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងនៅយប់ថ្ងៃទី11ខែមីនាឆ្នាំ2019មន្ត្រីដដែលរូបនោះបានបញ្ជាក់ថាលោកចេកម៉ាមកទស្សនកិច្ចនៅខេត្តសៀមរាបតាមរយៈក្រុមហ៊ុនឯកជនមួយលោកនឹងធ្វើដំណើរកំសាន្តនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យโอเค
ឥឡូវនេះសទ្ធិចិនយៈមួយណាបានមកដល់ប្រទេសខ្មែរយើងហើយហើយគាត់កំពុងតែស្នាក់នៅស្រុកខ្មែរវាអញ្ចឹងហ៎ប្រហែលមិនណាឃើញទេគឺគេកំពុងតែគេកំពុងតែព្យាយាមបាទគេកំពុងតែព្យាយាមមកបើកមុខរបររកស៊ីនៅស្រុកខ្មែរនេះសបញ្ជាក់ឲ្យយើងជាម្ចាស់ប្រទេសនេះមានមោទនភាពក្រៃលែងយើងមោទនភាពត្រង់ថាមហាសទ្ធិចិននេះគឺមិនមែនល្បីត្រឹមតែស្រុកចិនទេណាល្បីនៅលើពិភពលោកតែម្ដងឥឡូវនេះគាត់មកផ្ទាល់ខ្លួនតែហ្មងអត់មានចាត់តាំងអីណែតំណាងស្អីស្អីមកមើលទេគឺមកមើលផ្ទាល់ខ្លួនតែម្ដងតែគាត់មកជាលក្ខណៈឯកជនទេគាត់អត់មានគោលការណ៍មកជួបជាមួយនឹងមន្ត្រីរដ្ឋាភិបាលមកជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីអីក៏ដូចជាអត់មានលឺព័ត៌មានទាំងតែមិនដឹងជាគេលោថ្ងៃស្អែកអីគេលោសទ្ធិចិននឹងអាចផ្លាស់ប្ដូរកម្មវិធីអាចនឹងចូលមកជួបលោកនាយករដ្ឋមន្ត្រីអីអាហ្នឹងយើងចាំតាមដានទាំងអស់គ្នាដល់ប្រិមិត្តណាបើមានដំណឹងអីជួយប្រាប់មកអង្គពុកប្រាជ្ញយើងផងតែយើងគ្រាន់តែមានមោទនភាពថាចិនមករកស៊ីជាមួយនឹងខ្មែរឥឡូវនេះសេដ្ឋីកម្រិតពិភពលោកបានសម្រេចចិត្តមកទម្លាក់ទុនរកស៊ីនៅស្រុកខ្មែរតែយើងមិនបានដឹងថាតើគាត់មករកស៊ីលើមុខជំនាញអីឬក៏មុខជំនួញអីក៏យើងអត់ទាន់ដឹងច្បាស់លាស់ដែរអ្វីដែលយើងចាប់អារម្មណ៍គឺចាប់អារម្មណ៍ត្រង់ថាសេដ្ឋីម្នាក់នេះអត់បានយកត្រចៀកស្ដាប់សម្រែកគំរាមកំហែងរបស់សំរងស៊ីទេបងប្អូនអាចចាំបានថាអាមាសៀសំរងស៊ីនេះបានស្រែកពីក្រៅប្រទេសមកគំរាមដល់អ្នកវិនិយោគទុនចិនសូមឲ្យដកខ្លួនថយចេញពីកម្ពុជាភ្លាមមានបងប្អូនណាដឹងដំណឹងនេះដែរអត់គាត់ស្រែកក្នុងពេលថ្មីថ្មីនេះគាត់គំរាមថានៅឆ្នាំ2019នេះគាត់នឹងមកធ្វើនាយករដ្ឋមន្ត្រីម្ដងគាត់គំរាមថាគាត់នឹងមកឆាប្រទេសនេះឲ្យខ្ទេចទាំងអស់ក៏ប៉ុន្តែសទ្ធិចិនមួយរូបនេះឥតបានព្រឺឥតបានខ្លាចការគំរាមកំហែងរបស់អាមាសៀសំរងស៊ីឡើយគាត់បែជាបង្ហាញឲ្យពិភពលោកមើលឃើញថាគាត់ទុកចិត្តគាត់កក់ក្ដៅលើស្ថានភាពពិតប្រាកដរបស់កម្ពុជាត្រង់ហ្នឹងយើងគ្រាន់តែចង់ជម្រាបជូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់គំគិតថាគាត់មកគ្រាន់តែមកមើលប្រាសាទអង្គរវត្តណាមិនមែនជាដំណើរពួកអ្នកមានអញ្ចឹងគេមិនមកដើរលេងគ្រាន់តែមើលប្រាង្គប្រាសាទរបស់យើងទេ
គេមកដើម្បីមកវិនិយោគបោះទុនរកស៊ីនៅស្រុកខ្មែរអញ្ចឹងបានន័យថាម៉េចបានន័យថាសេដ្ឋីពិភពលោកសំបីតែជប៉ុនឥឡូវនេះជាង50ក្រុមហ៊ុនបានរៀបចំខ្លួនរួចរាល់អស់ហើយគេនឹងមកវិនិយោគលើផ្នែកអចលនទ្រព្យជប៉ុនណាអារោងចក្រហ្នឹងគឺមានហើយហើយយើងបាញ់និយាយទេតែឥឡូវនេះគេមកវិនិយោគផ្នែកអចលនទ្រព្យឮថាជប៉ុនប្រុងកសាងទីក្រុងដ៏ឆ្លាតវៃមួយនៅលើទឹកដីកម្ពុជាបានដៃថាម៉េចបានន័យថាទាំងជប៉ុនទាំងចិនទាំងអាមេរិកអត់បានខ្លាចការគំរាមកំហែងរបស់អាមេរិកសំរងស៊ីឡើយព្រមទាំងអត់បានខ្លាចដល់ការគំរាមកំហែងរបស់អឺរ៉ុបរឿង EBA នោះដែរសូមបងប្អូនជនរួមជាតិជាពិសេសកូនចៅកំប៉ិចកំប៉ុករបស់អាមេរិកសំរងស៊ីដែលរស់នៅឯក្រៅប្រទេសសូមយល់បញ្ហានេះឲ្យច្បាស់មិនមែនដោយការគិតរបស់ឯងឡើយពួកឯងតែងសង្ឃឹមញញឹមទុកថាប្រទេសកម្ពុជានេះវានឹងស្លាប់ក្រោមកណ្ដាប់ដៃរបស់សំរងស៊ីវានឹងវេទនីបាត់បង់ការងារធ្វើក្រោមឥទ្ធិពលរបស់ EBA ក៏ប៉ុន្តែអ្វីដែលយើងលើកឡើងអំមិញវាជាសក្ខីភាពមួយបង្ហាញជូនឲ្យប្រិយមិត្តបានដឹងថាប្រទេសកម្ពុជានៅតែជាទីផ្សារដ៏ល្អសម្រាប់បរទេសដែលឆ្លាតវៃអូខេឯងកុំគិតថាខួរក្បាលពួកឯងទាំងអស់គ្នារួមទាំងអាមេរិកសំរងស៊ីឯងកុំគិតថាខួរក្បាលឯងវាខ្លាំងជាងសេដ្ឋីជេកម៉ាហ្នឹងឲ្យសោះបងប្អូនអាចខមមិនជេកម៉ាចោដាក់ស្រអែនឹងកហើយម៉ោសម្លាប់ពីម៉ោដាក់ស្រអាជេកម៉ាអាសេដ្ឋីល្បីណាស់បងប្អូនណាខ្ញុំធ្លាប់តែឃើញនៅក្នុងអាឡេង Facebook ធ្លាប់តែឃើញនៅក្នុង YouTubeចេញមកនឹងដើរទៅចាប់ដៃរកអូគ្រប់មហាយៈដូណាល់ត្រាំក៏ចេញមកនឹងក៏ដូណាល់ត្រាំសេដ្ឋីអាមេរិកប្រធានាធិបតីអាមេរិកក៏ទទួលស្គាល់ការរកស៊ីរបស់ចេញមកនឹងដែរហើយយល់អាហ្នឹងហើយស្មានតែខួរក្បាលរបស់សេដ្ឋីចេញមកមួយរូបហ្នឹងវាអន់ជាងខួរក្បាលពួកឯងណាស់ទៅហើយអីអញសួរចេះអានេះយើងនិយាយតែការពិតការគិតរបស់គេនេះដែលគេប្រុងយកលុយរបស់គេ
យកមកចាស់រស់ស៊ីទៅស្រុកខ្មែរហ្នឹងហេបានន័យថាម៉េចបានន័យថាគេមើលគ្រប់ជ្រុងជ្រោយទាំងអស់ពួកអស់នេះមើលខ្ពស់ណាស់បងប្អូនណាគេអត់យកលុយគេយកមកចាស់ចោលដល់អត់ប្រយោជន៍អត់ទេអត់ទេគេសិក្សាអត់អន់ណាស់បានន័យនិយាយឲ្យខ្លីមួយម៉ាត់ណាគេអត់ទុកសម្ដីរបស់សំរាំងស៊ីនៅក្នុងក្របភ្នែករបស់គេឡើយមែនឬមួយក៏មែនហែងក៏ឲ្យតែអញនិយាយសំអុយសំរាំងស៊ីវាថោកទាបវាអន់គឺវាអន់ចឹងមែនអាអញធ្វើម៉េចហេឲ្យយើងធ្វើម៉េចឥឡូវឲ្យលើកតម្កើងសំរាំងស៊ីអីម៉េចបើវាអញ្ចឹងមែនណាមែនទេប្រិមិត្តណាយើងនិយាយឲ្យយុត្តិធម៌កុំឲ្យថាយើងចេះតែកាន់ជើងចិនកាន់ជើងជប៉ុនឯគិតមើលបើសេដ្ឋីជប៉ុនណាក្រុមហ៊ុនជាង50ប្រុងមកបង្កើតទីក្រុងឆ្លាតវៃស្អីគេនោះធំហ៎ថាធំជាងទីក្រុងភ្នំពេញទៅទៀតគេរួមដៃគ្នា50ក្រុមហ៊ុនបងប្អូនមិនតិចតួចទេគេប្រុងមកកសាងទីក្រុងមួយនឹងសាងកន្លែងណាគេទេយើងក៏មិនដឹងដែរម៉ែអើយហើយម្លឹងបានដៃថាម៉េចបាននេះថាគេជឿជាក់លើការដឹកនាំរបស់រាជរដ្ឋាភិបាលអត់មានការកែប្រែទេអត់មានការផ្លាស់ប្ដូរបានទេឯងកុំសង្ឃឹមឲ្យសោះអាអូណាណែបងប្អូនកូនក្មួយនៅថៃនៅកូរ៉េនៅជប៉ុននៅអាមេរិកនៅបារាំងដែលត្រៀមខ្លួនថានឹងមានការផ្លាស់ប្ដូរស្អីគេនោះអត់ទេអត់ទេខ្ញុំសូមលើកហេតុផលខ្លីៗជាក់ស្ដែងអញ្ចឹងស្ដាប់អង្គពុកប្រាជ្ញរបស់យើងទើបមានការជឿជាក់លើប្រទេសជាតិរបស់ខ្លួនតែបើបងប្អូនទៅស្ដាប់សំរាំងស៊ីទៅស្ដាប់អាឆ្កែសុនតារាឬមួយក៏អាឆ្កែឡុងវិញហ្នឹងណាបងប្អូននឹងមើលឃើញទឹកដីរបស់ខ្លួននេះជាឋាននរកជាក់ជាមិនខានក៏ប៉ុន្តែក្នុងក្របភ្នែករបស់សេដ្ឋីរបស់មហាអំណាចសេដ្ឋកិច្ចធំធំអាមេរិកក៏គេសម្លឹងមកដែរជប៉ុនក៏គេកំពុងតែសម្លឹងមកដែរចិនក៏គេកំពុងតែសម្លឹងមកដែរដោយសារអីដោយសារគេមើលឃើញយ៉ាងច្បាស់អ្វីដែលជាការបញ្ញាចិត្តរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាលោកនឹងគ្រប់គ្រងប្រទេសនេះឲ្យបានយ៉ាងតិច10ឆ្នាំទៀតបងប្អូនខមមិនលេខ10ឆ្នាំកុំងលេខ10 10ឆ្នាំឬក៏បងប្អូនអាចខមមិនបានតែ2អាណត្តិទៀតយ៉ាងតិចក៏ប្រើពាក្យយ៉ាងតិចនេះសំដៅថាពេលនោះលោកអាយុជិត80ឆ្នាំពួកឥឡូវហ្នឹងលោក67អីហើយ67បាទ67 68អីចឹងបើ10ឆ្នាំទៀតវា77 78អីប៉ុណ្ណាបាទប៉ុណ្ណាហើយបើសិនជា10ឆ្នាំទៀតសុខភាពលោកនៅតែរឹងមាំចឹងលោកបន្ត10ទៀតទៅទើបក្បាលអីឯងណែ
ពួកបរទេសគេជឿជាក់លើការបញ្ញាចិត្តរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយពួកនេះខួររបស់គេគេដោះស្រាយសម័យកាលនយោបាយគេច្បាស់ហ่าបងប្អូនគេច្បាស់គេច្បាស់ជាងអង្គពួកប្រាជ្ញយើងនេះម្លៀមដងទៅទៀតគេអ្នកមានលុយខួរក្បាលគេភ្លឺថ្លាណាស់គេហ៊ានបោះទុនមកវិនិយោគសពបែបសពយ៉ាងហើយកុំចង់យកស្អីមកលៀបពណ៌តែស្រុកខ្មែរច្បោកច្បល់ស្រុកខ្មែរនឹងកលាប់ចាក់អត់ផ្លូវទេអត់ផ្លូវទេអញ្ចឹងណាអញ្ចឹងហើយក៏បែកបងប្អូនទាំងអស់គ្នាត្រូវតែណាខ្ញុំចង់និយាយរឿងបងប្អូននៅក្នុងស្រុកវិញម្ដងឈប់ហ่ะឈប់បើកផ្លិតតិចស្ដាប់ការឃោសនារបស់ពួកដើមទៀតអូខេឥឡូវនេះយើងសុំបដូររឿងទៅកំពង់សោមវិញម្ដងជុំវិញការឃោសនាអកុសលរបស់អាម៉ាស៊ីសំរាំងស៊ីបងប្អូនដឹងមិនខ្មិចទេអាចង្រៃជាតិសំរាំងស៊ីនេះកំពុងតែបញ្ជូនសារសម្ងាត់មកដល់ក្នុងផ្ទៃប្រទេសគេបាននឹងកំពុងតែរៀបចំក្រុមឆាឆៅសង្គមមួយហើយក្រុមឆាឆៅសង្គមនោះបានត្រូវសំរាំងស៊ីជំរុញឲ្យគ្រប់ខេត្តទាំងអស់ដែលជាសកម្មជនរបស់គេឲ្យបំផុសថាម៉េចបងប្អូនសូមស្ដាប់ឲ្យច្បាស់ណានេះគឺជាព្រឹត្តិការណ៍ថ្មីបំផុតដែលអង្គប្រុសប្រាយរបស់យើងដឹកឥឡូវនេះគេបញ្ជូនសកម្មជនរបស់គេគ្រប់ខេត្តឲ្យទៅចាត់ដីនៅកំពង់សោមរឿងនេះផ្ទុះ2ថ្ងៃទៅ2ថ្ងៃហ្នឹងឯងម្សិលមិញទាំងថ្ងៃនេះយើងបានឃើញផេកផ្លូវការរបស់ច្បាយខេត្តប្រសេនុលោកយុនមីនគាត់បានផុសប្រាវភ្លាមមកបងផុសក្នុងថ្ងៃហ្នឹងវាផ្ទុះព្រឹត្តិការណ៍មួយនៅបាត់ត្រាំងឃុំបាត់ត្រាំងស្រុកព្រៃដប់បងប្អូនអើយរាប់រយអ្នកមិនដឹងជាមកពីណាខ្លះខាត់ទៅទឹកគ្រឿងចឹងស្រាប់តែចុះពីឡានមកដល់គឺតែចាប់ផ្ដើមធ្វើរបងពុះក្បាលដីព្រឹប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 អត់មានដឹងថាខ្វល់ថាបោះអាណានេះនេះឥឡូវនេះមានបងប្អូនណាដឹងឬដឹងទេមានបងប្អូនណាទទួលព័ត៌មានហ្នឹងបានទេមានបងប្អូនណានៅកំពង់សោមដែរទេដឹងថារឿងហ្នឹងពិតជាមានឬមួយក៏មិនមានគឺគេបង្កើតរឿងមួយដោយសារអីអង្គប្រុសប្រាយរបស់យើងបានដឹងអំពីចរិតពិតរបស់អាមសៀសំរាំងស៊ីនេះតាំងពីដើមមកគ្មានរឿងអ្វីដែលអាចបំផុសប្រជាពលរដ្ឋបានទេមានតែរឿងដីធ្លីនេះតែមួយគត់មានតែរឿងដីធ្លីនេះតែមួយគត់បងប្អូន
រឿងដីធ្លីនេះគឺជារឿងដែលងាយនឹងអូសទាញគាត់អស់ស្មារតីគាត់អស់លទ្ធភាពអូសទាញបំពុលសហជីពនិងបំពុលកម្មករតាមរោងចក្រហើយដូច្នេះគាត់ងាកទៅបង្កភាពអុកឡុកតាមរយៈប្រជាពលរដ្ឋហើយគាត់បំផុសថានាំគ្នាឡើងទៅចាប់ដីកំពង់សោមដីឡើងថ្លៃដីទំនេរនៅច្រើនណាស់វាលួចទៅចង្អុលប្រាប់ហើយនេះដីទៅនេះដីទៅនេះដីទៅនេះអាមេកោចរបស់វាឥឡូវនេះយើងដឹងថាសមត្ថកិច្ចកំពុងតែស្រាវជ្រាវរកមេកោចដែលនៅឈរពីក្រោយខ្នងដឹកនាំពលរដ្ឋទាំងអស់នោះបើសិនជាសមត្ថកិច្ចឆ្លាតខ្ញុំជូនយោបល់ទៅលោកចវាយខេត្តកំពង់សោមប្រសិទ្ធលោកជំនាញលោកកប់បីតែលួងលោមលួងលោមប្រជាពលរដ្ឋដែលគាត់អញ្ជើញទៅពីគ្រប់ខេត្តនោះស្ដាប់ខ្ញុំឲ្យតរលួងលោមអញ្ជើញគាត់ឲ្យទៅផឹកណែពេទ្យជាក់នៅសាលាខេត្តទៅហើយលួងលោមគាត់អង្វរគាត់មើលប្រមាណ100អ្នកហ្នឹងអញ្ជើញគាត់ទៅម្ដុំហើយបបោះអង្អែលលួងលោមគាត់ក៏បែរគាត់ភ័យហ៎លួងលោមអង្វរគាត់សុំឲ្យគាត់បង្ហាញមុខអាណាគេជាអ្នកអុចអាលឲ្យមកនេះនេះនឹងអាចរកឃើញកុំបំភ័យគាត់ណាខ្ញុំប្រើពាក្យម្ដងទៀតណាខ្ញុំស្ដុំ5ផ្ញើណាបាទខ្ញុំជាចៅហ្វាយខេតកំពង់សោមខ្ញុំប្រើយុទ្ធសាស្ត្រហ្នឹងខ្ញុំនឹងលួងលោមបបោះអង្អែលប្រជាពលរដ្ឋទាំងអស់នោះព្រោះគាត់ជាអ្នកចាញ់បោកគេតែគាត់អាចដឹងច្បាស់ថាឈ្មោះកឈ្មោះខជាអ្នកប្រាប់គាត់បងប្អូនជឿថាវិធីនេះអាចវេកមុខរោគអ្នកនៅពីក្រោយខ្នងពួកគាត់បានដែរឬមួយក៏មិនបានអានឹងចឹងកុំកប់បីប្រើកម្លាំងទៅបង្ក្រាបគាត់ឥឡូវនេះយើងឃើញក្រុមប៉ៃអឹមហើយនិងក្រុមប៉ូលីសរបស់កំពង់សោមហ្នឹងបានចេញប្រតិបត្តិការហើយទៅដាក់មីក្រូទៅស្រែកទៅបញ្យលអីចឹងហើយតែខ្ញុំថាអានឹងវាជារឿងមួយហើយតែខ្ញុំចង់ឲ្យប្រើរូបភាពអង្វរកដើម្បីទាញយកព័ត៌មានពិតអ្នកណានៅពីក្រោយខ្នងគាត់អ្នកណាជាអ្នកញុះញង់គាត់មកនឹងមួយហេតុផលទី2បងប្អូនដឹងបាច់ទេពួកវាបានបំផុសថាបងប្អូនទៅទៅរាជការហ៊ុនសែនមិនហ៊ានប៉ះពាល់បងប្អូនទេរឿងកន្លែងទៀតដែលធ្វើឲ្យប្រជាពលរដ្ឋគាត់មើលឃើញចំណុចខ្សោយរបស់រាជរដ្ឋាភិបាលក្រោយពេលដែលមានការបង្ក្រាបម្ដងនៅកំពង់សោមបានត្រូវដកចវាយខេត្តអស់2នាក់ចវាយខេត្តរងអស់2នាក់ឃើញគាត់មើលចំណុចខ្សោយកន្លែងហ្នឹងអញ្ចឹងគាត់ដឹងថាទៅទៅគ្មានអាណាហ៊ានប៉ះពាល់បងប្អូនទេបងប្អូនកុំភ័យអេឃើញទេបងប្អូនធ្វើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់អត់ហ៊ានប៉ះពាល់មួយប្រជាពលរដ្ឋទេ
គាត់ប្រកាសជាឈរនៅខាងប្រជាពលរដ្ឋនេះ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 សម្ដេចខ្សោយមួយពួកវាបង្ហាញអាកន្លែងហ្នឹងទៅបងប្អូនទៅតើធានាថាបានមកភាគរយដែលបានដីហ្នឹងណាឲ្យតែបងប្អូនតែឈរទីតាំងឲ្យរឹងមាំឲ្យព្រមគ្នាឲ្យច្រើនគ្នារួមគ្នាគេប្រើពាក្យរួមគ្នាព្រមព្រមគ្នាហើយនឹងឲ្យបានច្រើនគ្នាទៅចាប់ដីនៅកំពង់សោមយើងនឹងបានជោគជ័យឃើញទេអញ្ចឹងឥឡូវនេះគឺថាវាតលបងបងប្អូនក៏ប៉ុន្តែចង់បញ្ចប់បងប្អូនដែលជឿតាមការឃោសនារបស់មេខ្យល់ដែលសំឡេងស៊ីគេរៀបចំឡើងនេះណាបងប្អូនជាអ្នករងគ្រោះបងប្អូនចាំមើលចាំមើលបើមិនជឿបងប្អូនខំយកប្លង់ផ្ទះប្លង់ដីរបស់បងប្អូននៅបៃវែងនៅតកែវនៅឯណានៅឯណាយកទៅដាក់ធនាគារហើយយកលុយទៅធ្វើដើមទុនដើម្បីចាប់ដីព្រោះធម្មតាចាប់ដីមិនមែនតែចាប់បាត់ដីទេទេបងប្អូនណាបងប្អូនត្រូវចំណាយជីឡានទៅបងប្អូនត្រូវចំណាយទិញឈើធ្វើរោងធ្វើផ្ទះទិញបង្កស័យទិញដេកគោលទិញបង្គោលរបងទិញលួសបឡា1 2 3ដើម្បីបង្កើតបានជាភូមិបកររបស់បងប្អូនមកយប់រាប់រយខ្នងណាបងប្អូនឃើញសភាពការវាធุนធ្ងរអញ្ចឹងនៅកំពង់សោមឥឡូវនេះទន្ទឹមនឹងរឿងដែលវាកើតឡើងថារដ្ឋកោទឹកកំពង់សោមហ្នឹងអត់ទឹកឲ្យគេផឹកខ្វះខាតអាហ្នឹងរឿងមួយទៅរឿងពីរនៅកំពង់សោមឥឡូវហ្នឹងទំហំអាការប្រើប្រាស់ទឹកហ្នឹងវាច្រើនជាងច្រើនជាងអាការផ្គត់ផ្គង់របស់រដ្ឋកោទឹកមិនវិចេក៏ប៉ុន្តែយើងបានឃើញលោកយុនមីនហ្នឹងដូចជាមិនដូចជាមិនប្រងើយកន្តើយទេណារឿងទឹកហ្នឹងមើលខ្ញុំដូចជាមានវីដេអូមួយនេះនេះបងប្អូនឥឡូវខ្ញុំប៉ះនិយាយអារឿងផែនការហ្នឹងតិចខ្ញុំចង់បង្ហាញអំពីការដោះស្រាយរឿងទឹកណានេះនេះនឹងទឹកនៅកំពង់សោមហ្នឹងចវាយខេត្តព្រះសីហនុមិនពង្រើកតោយទេហាហើយក៏មិនខ្វះដែរទឹកនៅក្បាលឆាយនេះផលិតទឹកបងប្អូនដែលមិនបានមើលដែរមិនដែរបានចូលទៅកន្លែងនឹងផ្ទាល់អាចមើលបាននេះនេះច្បាយនេះតានេះហើយមានមួយទៀតឡើងទៅលើដែរមានពីរខ្សែឡើងទៅលើពីអូសិនា
បញ្ជូនមកអីផ្សេងៗហ្នឹងមកចូលអានឹងឲ្យតែបានពេញទាំង2ហ្នឹងមកចុះមកតែ3ឲ្យ15ឯងណាណាប្រាប់បាត់ថាលើកព្រឹកមិញហ្នឹងបាទអរគុណលោកសំលឿនណាគេវាយខែតចុះទៅដល់កន្លែងផលិតទឹកអញ្ចឹងកាលណាយើងកែឆ្នៃម៉ូទ័របូមបញ្ជូនទៅលើទៅក៏អត់មានអីទេបញ្ជូនបាយបញ្ជូនពីនេះទៅបញ្ជូនឲ្យបានពេញអាមុខនេះឥឡូវយើងធ្វើបានមួយខ្សែហើយយើងធ្វើបានមួយខ្សែណាទៅជាប់ទៅថ្ងៃមុនហ្នឹងបានអត់មានទេទឹកក្នុងអាងអត់មានព្រោះអាគួរមិនមានអញ្ចឹងពូជាងតិចអញ្ចឹងជម្រើសល្អបំផុតសម្រាប់បញ្ជូនទឹកដល់អាងរត់កនេះបានពី RCI មកក៏បានដែរពី RCI មកក៏បានដែរប៉ុន្តែអាកោដៅដែលយើងធ្វើនោះគឺវាអត់ទាន់សម្រេចតែការបងមិនឥឡូវយើងកំពុងតែធ្វើហើយព្រោះប្រហែលថ្ងៃមុនយើងកំពុងចម្រុះធ្វើពីអាងថ្មីនេះចេញមកអាង RCI ហើយចេញពី RCI ចូលមកអាងរតកតាមតែហើយទេអញ្ចឹងផែនការបន្ទាប់គឺយើងធ្វើពីនេះពីកន្លែងម្ដុំ SV កន្លែងហ្នឹងមានឯករាជ្យទៅបន្តិចហ្នឹងភ្ជាប់ជាមួយអាង RCI ខាងណាអានេះយើងរត់ដល់នេះនៅប្រហែលជា5 kg/kg អាហ្នឹងផែនការគឺយើងកំពុងតែធ្វើឥឡូវកំពុងធ្វើទី1ដើម្បីពាត់ជុំវិញមកជុំហ្នឹងគត់គងសន្តាគារធំធំមកជុំវិញទាំងអស់មានន័យថាពេលដែលភ្ជាប់ហើយក៏ដោយក៏ទឹកមិនអាចមកដល់ដៃប្រជាជនបានដែរព្រោះអីព្រោះអាគារធំធំគឺនៅតាមបណ្ដោយប្រອບមកក្បាត់ក្រុងទាំងអស់អត់ទេនៅពេលហ្នឹងលោកធានឯងអាចសុំជាប់ណាផនអានកោនៅត្រង់ចំណុចណាមួយដែលយើងគិតថាខ្សោយឥឡូវទីតាំង7ទីណៃស្នើបានស្មានហើយអញ្ចឹងនៅ4ទៀតកាត់ទៀតចុះទឹកគាត់មកជុំមកអញ្ចឹងកាលណាយើងសុំមិនដឹងមកឡើងលើវាឡើងមិនរួចអរេព្រោះអាងនេះថ្ងៃនឹងអាងរតកោហ្នឹងកំពុងប្រហែលគ្នាអញ្ចឹងបើសិនជាសុំភ្លប់ផនអានកោក៏អាចបានដែរអញ្ចឹងថាបើនេះចិត្តបើមុខមកនេះវាចិត្តទេចុះឃើញអាយុកាត់វាអាងអេស្រាឈូកនឹងមួយប៉ុណ្ណឹង2ខែហ្នឹងហើយ2ខែអាហ្នឹងចូលមកអាងវត្តលើហ្នឹងចាវត្តលើដាក់មកអាងរតកោទឹកផងនោះក៏2ដល់ដើមនេះនោះព្រោះមានទឹកទាំង2អាងនោះគឺថាអាយគាត់នេះវាមានទយោស្រាប់លើជន់តិចទៅអូវាយខែតឡើងមើលយ៉ាត់ធ្លាក់អើយវាយខែតចាស់ហើយនេះ1000បាតទេចូលព្រោះតែបែโอเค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 เป็นมัดจอมสมใจรำเลยไอ้บ้องปอนปนังบ้านในท่าเรื่องท่าพี่บ้าเราบอกยืงบ่าเตียงถนัดเลือดจีดก็โดยจีดถนัดกล้องจีดคืออัดบ้านประเงยกันเต้าจะมวยนั่งជីវិតប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋទេសូម្បីតែនៅទីក្រុងភ្នំពេញឥឡូវហ្នឹងជាយក្រុងក៏សម្ពាធទឹកហ្នឹងក៏វារៀងខ្សោយដែរដោយសារតម្រូវការប្រើប្រាស់នារដូវប្រាំងនេះច្រើនគ្រប់ផ្ទះវាក្តៅពេកយោបាញ់ទយោឯងពេញសឹងតែមុខផ្ទះដើម្បីឲ្យវាមុខផ្ទះក្រោយផ្ទះដបូលផ្ទះហ្នឹងគឺថាបាញ់ឲ្យវាត្រជាក់អញ្ចឹងទឹកហ្នឹងអាទឹកទយោហ្នឹងវាប្រើសឹងគ្រប់គ្នាអូខេយើងឆ្លងកាត់ប្រហែលជាតែ2ខែទៀតទេបាទខែ4ខែ5ហ្នឹងចាប់ផ្ដើមមានធ្លាក់ភ្លៀងមកអាហ្នឹងវាគ្រប់គ្រាន់ហើយយើងលែងខ្វះហើយណាអាហ្នឹងបញ្ហាអញ្ចឹងបានថាពួកប្រឆាំងគឺវាប្រកែកដុតអារឿងកំប៉ិចកំប៉ុកអញ្ចឹងឯងណាប្រិយមិត្តណាហើយខ្ញុំក៏ចង់ជម្រាបជូនបងប្អូនអំពីរឿងមួយទៀតរឿងមួយនេះក៏វាជារឿងសំខាន់ដែរគឺរឿងបញ្ហា
ការដាំបន្លែនេះចិនគេមកលក់សំបីតែពោតបន្លែសាច់អីផ្សេងផ្សេងណានៅលើទីផ្សារស្រុកខ្មែរវាមិនចម្លែកទេតែអ្វីដែលយើងត្រូវប្រឹងប្រែងគឺខ្លួនយើងឥឡូវខ្ញុំសូមឲ្យប្រិយមិត្តចំណាយពេលណាស្ដាប់បន្តិចនៅនៅកន្លែងនេះគឺអត់បានផ្លែផ្កាអញ្ចឹងគាត់ឲ្យយើងចំណាយពេលរៀបចំដីសាងសង់ស្ដាប់តិចណាហើយនឹងរៀនអំពីបច្ចេកទេសនៃការដាំដុះហើយនៅសៀមរាបគឺយើងចំណាយពេល4ឆ្នាំ4ឆ្នាំបាទគាត់តែសិក្សាអំពីការងារហ្នឹងបាទបាទបន្ទាប់មកទៀតបានយើងចាប់ផ្ដើមគេថាប្រតិបត្តិការជាទូទៅតែម្ដងបាទជួយវាខ្លះមានបលែមួយចំនួនខ្ញុំមកដល់ថ្ងៃនេះគឺខ្ញុំនៅតែធ្វើការតេស្តសិនបានយើងចាប់ផ្ដើមដាំជាលក្ខណៈត្រង់ត្រីធំចែកការតេស្តបលែមួយមួយហ្នឹងមកមុខមកមុខហ្នឹងគឺយ៉ាងហោចក៏ចំណាយពេលមួយឆ្នាំដែរពីព្រោះអីជួនវាខ្លះតេស្តខែ1ខែ2អត់កើតយ៉ាងម៉េចយើងតេស្តយ៉ាងម៉េចតេស្តឲ្យវាត្រូវជាមួយគុណភាពដីឬក៏តេស្តអីយ៉ាងម៉េចព្រោះអីបលែភាកច្រើនដែល Happy & Co ដាំដុះហ្នឹងគឺយើងចង់ដាំបលែណាដែលយើងនាំចូលពីក្រៅប្រទេសបលែដែលជាកសិករក៏ដាំបានគឺយើងអត់បាក់ទៅប្រគល់ប្រជែងមួយគាត់ទេឲ្យគាត់ដាំចោះអញ្ចឹងអាណាដែលគាត់ដាំមិនបានអញ្ចឹងយើងដាំអញ្ចឹងដូច្នេះហើយបលែតែដែលនាំមកពីក្រៅប្រទេសហ្នឹងគឺពូជរបស់គេប្រទេសរបស់គេតិចជាងយើងប្រទេសរបស់គេមានកត្តាអំណោយផលអីខ្លះអញ្ចឹងយើងអត់សូវបានសិក្សាស៊ីជម្រៅទេដូច្នេះយើងយកក្រពូជគេនឹងហើយយកមកដាំនៅទីតាំងយើងបាទអញ្ចឹងន័យថាបលែហ្នឹងវាត្រូវការសម្របខ្លួនជាមួយនឹងសេដ្ឋកិច្ចឬក៏បរិយាកាសអីទៀតឬក៏មិនបាទបាទជារឿងពិតណាពួកអីបលែជួយពេលខ្លះគាត់ធ្លាប់រស់នៅកន្លែងតិចគេបង្កាត់ពូជរបស់គាត់នៅក្នុងកន្លែងតិចហើយពេលគាត់មករស់នៅកន្លែងក្តៅគឺអត់ការទេទទួលទេបាទគាត់អត់រស់នៅបានទេអញ្ចឹងដូចតែបលែដែលយើងកំពុងឃើញនេះក៏វាត្រូវការសេដ្ឋកិច្ចភាពតិចអីចឹងដែរបាទបាទត្រូវការសេដ្ឋកិច្ចភាពតិចពីព្រោះបើសិនជាសេដ្ឋកិច្ចភាពក្តៅគឺគាត់អត់អាចកើតទេព្រោះតាំងពីការប្រើប្រាស់ទឹកតាំងពីការប្រើប្រាស់ជីតាំងពីសេដ្ឋកិច្ចភាពនៅក្នុងផ្ទះបៃតងរបស់យើងនេះគឺត្រូវតែស្របទៅតាមលក្ខខណ្ឌរបស់ពលវាអញ្ចឹងជាទូទៅបលែនេះគឺយើងនាំបច្ចេកទេសមកពីក្រៅយើងយកមកដាំនៅក្នុងស្រុកខ្មែររបស់ខ្លួនយើងដែលជាកត្តាអាកាសធាតុរបស់យើងក្តៅជាងគេអញ្ចឹងយើងយករូបមន្តរបស់គេយើងមកដាំក្នុងស្រុកខ្មែរយើងនេះអ្វីដែលអង្គប្រុកប្រាជ្ញរបស់យើងចង់បានឥឡូវខាងខេត្តសៀមរាបគេធ្វើបានហើយឃើញអាកូននឹងធ្វើដើមទុនដល់ទៅជាង1លានដុល្លារប្រហែលជា1លានកន្លះខ្មែរយើងម្នាក់នឹងមិនជាតកែ Green House ហ្នឹងនៅសៀមរាបមានទំហំដីតែ6 7ហិកតាប៉ុណ្្នឹងឯងចឹងហើយបានជាខ្ញុំសុំអំពាវនាវឲ្យខាងលោកយុនមីននៅកំពង់សោមនេះពីព្រោះវាជាប៉ូលវាជាប៉ូលទេសចរមួយដ៏ធំហើយឬដំណឹងថារដ្ឋាភិបាលយើងនឹងជំរុញឲ្យកំពង់សោមនេះនឹងคลายទៅជាទីក្រុងសិង្ហបុរីទី2អាយ៉ាសំបើមែនតើត្រូវចាយពេលប្រហែលឆ្នាំអូខេអញ្ចឹងដើម្បីផ្គត់ផ្គង់ទីផ្សារខ្ញុំនិយាយនេះគឺនិយាយដោយឡែកត្រឹមបន្លែបន្លែធុនអញ្ចឹងទៅរុញចូលទីផ្សារ
ទេសចរសន្តាគារຂະຫນາດយកយកបានហើយខ្មែរយើងធ្វើបានតាអញ្ចឹងក៏បីព្រោះរឿងនេះបើយើងរុញទៅរដ្ឋាភិបាលក៏ដូចជាវាហួសវាហួសខ្ញុំថាត្រឹមសមត្ថភាពច្បាយខេតគួរតែលើកទឹកចិត្តឥឡូវនេះបងប្អូនហ្នឹងឯងដីខ្ញុំ30ផ្លែតាហ្នឹងឯងគាត់តែខ្ញុំសុំតភ្លើងពីផ្លូវជាតិឲ្យចូលដល់ចំការរបស់ខ្ញុំក៏មានការពិបាកដែរគេអត់តឲ្យគេអត់តឲ្យពេលណាចំការរបស់ខ្ញុំមានភ្លើងខ្ញុំនឹងអោសវិនិយោគទុនដើម្បីទៅវិនិយោគដាំបន្លែធុនហ្នឹងឯងខ្ញុំចង់សហការគ្នាជាមួយនឹងក្រុមហ៊ុនចិនតែចិនគេសាញអត់ភ្លើងគេបានតែមើលរួចហើយជាង30ហិកតាបើសិនជាយើងធ្វើចំការបែបនេះបងប្អូនមិនដឹងល្អយ៉ាងណាបងប្អូនអាចមើលបន្តទៀត100គីឡូហើយបន្លែក្នុង green house នេះអាចបានតែ200គីឡូទេមានបន្លែផ្សេងទៀតទេ200គីឡូហើយមានតកួនតកួនមួយងាយជាង100គីឡូដែរបាទហើយទ្របតិចតួចទេអញ្ចឹងសរុបជារួមអាចបានប្រមាណបានមួយតោនទេអីទេឬក៏បើសរុបជារួមបានតិចតួចចន្លោះពី700គីឡូទៅមានថ្ងៃណាដូចថ្ងៃសៅអញ្ចឹងច្រើនអាចចូលតោនចូលតោនអាចចូលតោនហើយយើងប្រមូលជារៀងរាល់ថ្ងៃអញ្ចឹងបាទប្រមូលជារៀងរាល់ថ្ងៃវិលជុំរហូតវិលជុំបាទបាទព្រោះឲ្យអត់តែរិភូនីថានេះគឺត្រូវការរងថ្ងៃគឺអត់ត្រូវការឲ្យដាច់មានដាច់មានអញ្ចឹងគាត់អត់អត់បងប្អូនឃើញហ៎ចំការបន្លែនៅសៀមរាបនេះទំហំដីដល់ទៅ6ហិកតាតែគាត់ដាំបន្លែនៅក្នុងអា green house ហ្នឹងបានតែ 50% ទេបានន័យថាប្រហែលជា3ហិកតាប៉ុណ្ណឹងឯងឯខាងក្រៅគាត់ធ្វើបន្លែធម្មតាដាំលើដីធម្មតាមួយថ្ងៃបានអត់ដល់មួយតោនផងហើយទីផ្សារបន្លែក្រុងព្រះសីហនុមួយថ្ងៃបងប្អូនដឹងប្រហែលទេតាមរបាយការណ៍ពីខេត្តព្រះសីហនុមកវិញថាមួយថ្ងៃ50តោនបន្លែតែយើងត្រូវដឹកពីយួនមកទាំងអស់ដឹកពីភ្នំពេញទៅទាំងអស់កំពង់សោមគ្មានបន្លែសូម្បីតែមួយតោនគិតមកអានឹងវាក៏ជារឿងមួយអាកូននឹងបានសំណូមពរច្រើនណាស់សំណូមពរតាំងពីការប្រតិនិកាសុំឲ្យថោកសំណូមពរសុំឲ្យតម្លៃអកិសនីដាក់ចូលទៅចំការរបស់គាត់នឹងសុំឲ្យថោកបន្តិចមករាល់ថ្ងៃនឹងវា7-800រៀលក្នុង1គីឡូកន្លែងគាត់ណាគាត់ស្នើសុំឲ្យមេតាសម្រួលតម្លៃអកិសនីដល់កសិដ្ឋានបែបអញ្ចឹងអញ្ចឹងណែឲ្យនៅត្រឹមតែជាង400អីលុយខ្មែរ1គីឡូវ៉ាត់ម៉ោងណាក៏សុំអញ្ចឹងតែធ្វើបានធ្វើបានអត់លើវិស័យអកិសនីនេះយើងមានការចាប់អារម្មណ៍ខ្លាំងណាស់តាមការពិតតំបន់របស់ខ្ញុំបាទហ្នឹងភ្លើងរបស់រដ្ឋអគិសនីរបស់រដ្ឋ
ក៏ប៉ុន្តែវាស្ថិតនៅក្នុងកណ្ដាប់ដៃរបស់អ្នកម៉ៅការឯកជនបងប្អូនគិតមើលមើលហើយតាក់តងជាមួយនឹងពួកអអនេះដូចសុំភ្លើងយករឹកវាមកបាវគ្រាន់តែសុំភ្លើងហើយខ្ញុំដល់ថ្នាក់ថាអូខេខ្ញុំសុខចិត្តចំណាយដើមទុនរបស់ខ្ញុំចេញខ្សែភ្លើងឲ្យទៀតចុះឲ្យតែតឲ្យខ្ញុំអស់លោកខ្ញុំចេញខ្សែភ្លើង5គីឡូ5000អឺ5គីឡូ5000រៀងម៉ែត្រ5គីឡូដីពីផ្លូវជាតិទៅឲ្យចូលដល់ចកាខ្ញុំដើម្បីទាញយកវិនិយោគទាញយកលុយរបស់ចិនគេថាបើមានភ្លើងឲ្យដល់ស្រួលទៅអាហ្នឹងគេស្រួលគេគិតគាត់ថាប៉ណ្ណឹងសោះដូចសុំភ្លើងយកប្របាក់អីប្របាក់ម៉េះបាទរុញពី1ទៅ1 6ទៅ1វាអញ្ចឹងអានេះជារឿងពិបាកមួយអូខេហើយអឺថ្ងៃនេះផងដែរខ្ញុំសុំបដូររឿងវានៅរឿងមួយទៀតណាឥឡូវសុំបដូររឿងនេះចាំយើងជជែកគ្នាថ្ងៃក្រោយបន្ថែមទៀតខ្ញុំបាទសុំបដូររឿងទៅរឿងអ្ដែងណាអូខេនេះជារូបភាពរបស់លោកចេកម៉ាដែលបើសិនជាបានជួបចេកម៉ាហ្នឹងឲ្យមកវិនិយោគដាំបន្លែនៅអីនេះកំពុងសោមទាំងលយមិនខ្ចេះនេះនេះអោភ្លើងអត់ខ្វះទេលោកសាឡុងហេងបាទมันខ្វះទេបាទភ្លើងអូភ្លើងបបោនេះចេញមកហ្នឹងសូម្បីតែប្រធានធិបតីរបស់អរិញណែប្រធានធិបតីរបស់អាមេរិកក៏ទទួលស្គាល់ដែរណាតែឥឡូវហ្នឹងចេញមកហ្នឹងគឺថាបានមកដល់អរិញណែនេះហើយណែបានមកដល់ស្រុកខ្មែរណែអូខេឥឡូវនេះយើងសុំបើកវងកញ្ចក់និយាយរឿងមួយទៀតរឿងនេះក៏សំខាន់ដែរវាតាក់ទងទៅនឹងអូយយយយយយនេះសុំស្ដាប់សិនថាតើយើងចង់លើករឿងអីយកមកទៅជែកគ្នាថ្ងៃមិញនេះមានវិធីដុតបំផ្លាញទំនិញខ្លែងខ្លាយនេះសូមស្ដាប់សិនអានេះតាក់ទងនឹងជីវិតខ្មែរយើងក៏សម្បើមដៃណាអត់មើលងាយវាបានទេនេះនៅព្រឹកថ្ងៃទី12ខែមីនាឆ្នាំ2019នេះគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលខ្លែងខ្លាយនៃក្រសួងមហាផ្ទៃបានរៀបចំពិធីដុតកំទេចចោលនៅទំនិញខ្លែងខ្លាយនៅខូចគុណភាពប្រមាណ70តោនដែលបានដកហូត
ពីឈ្មួញនៅពេលកន្លងទៅផងដែរពិធីដុតបំផ្លាញនេះត្រូវបានធ្វើឡើងក្រោមអធិបតីភាពសម្ដេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃថ្លែងក្នុងពិធីដុតកំទេចចោលនៅទំនិញខូចគុណភាពប្រមាណ70តោនសម្ដេចក្រឡាហោមសុខេងក៏បានបញ្ជាឲ្យកម្លាំងសមត្ថកិច្ចដែលមានការពាក់ព័ន្ធទាំងអស់ត្រូវតែបង្ក្រាបឲ្យដោះឬគល់នៃការចរាចរណ៍និងស្តុកទុកទំនិញคล้ายๆនិងខូចគុណភាពឲ្យខាងតែបានសម្ដេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានដាក់បទបញ្ជាយ៉ាងមើងម៉ាត់ទៅកាន់គណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលคล้ายๆដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាពនិងសวัสดิភាពសង្គមហៅកាត់ថាកបផកនិងស្ថាប័នពាក់ព័ន្ធត្រូវតែផ្ដាច់ឬគល់អ្នកផលិតនិងអ្នកចែកចាយទំនិញคล้ายๆខូចគុណភាពឲ្យខាងតែបានក្រៅពីការដាក់បទបញ្ជាយ៉ាងមើងម៉ាត់នេះហើយក្នុងពិធីដុតបំផ្លាញទំនិញคล้ายๆនិងខូចគុណភាពសរុបជាង70តោននៅព្រឹកថ្ងៃទី12ខែមីនាឆ្នាំ2019នេះសម្ដេចក្រឡាហោមសខេងក៏បានលើកឡើងផងដែរថាប្រសិនបើប្រតិបត្តិការបង្ក្រាបឬក្រោយសមត្ថកិច្ចដកហូតបានតែទំនិញហើយចាប់មិនបានអ្នកផលិតឬអ្នកពាក់ព័ន្ធទេនោះសម្ដេចនឹងមិនអញ្ជើញចូលរួមជាអធិបតីភាពដុតបំផ្លាញនោះឡើយសម្ដេចក្រឡាហោមសខេងបានថ្លែងយ៉ាងដូចនេះថាមានចំណុចមួយដែលខ្ញុំដាក់សំណួរថាចុះបើយើងជាតំណាងវាប្រមូលមកនំកិននំនេះកិនទៅចោលនំថាកិនប្រហែលលើប្រហែលសាទៀតបានទៅអស់ហឺហើយទាំងពូនលើនេះយើងមិនទាន់ចាប់បានអ្នកទទួលខុសត្រូវយកមកផ្ដំជាទូតខ្លះនេះជាបញ្ហាយើងគ្រាន់តែនាំគ្នាបកស្រាយតែមិននាំគ្នាប្រលុបទៅទេអូខេនេះហើយជាបញ្ហាដែលខ្ញុំគិតថាគណៈកម្មការនេះត្រូវតែធ្វើការឲ្យបានមកដល់ខែទៀតខែទៀតនឹងស្នាដៃដែលខ្លួនធ្វើបានអូខេពីព្រោះសមត្ថផលឬក៏ថាជោគជ័យជាមូលដ្ឋានរបស់យើងគឺការលុបបំបាត់ការចរាចរការលក់ដូរនឹងឯងអញ្ចឹងតើយើងផ្ដាច់រឿងគោលវាបើយើងមិនផ្ដាច់រឿងគោលវាទេយើងនាំគ្នាបកខ្សែបកបញ្ចប់ទេអាព្រឿនទៅប្រទេសឆេះខ្សែទៅប្រទេសប្រហ៊ុនហើយយើងនាំគ្នាបកនេះជាបញ្ហាប្រំពេលជាមួយគ្នានេះប្រមុខដឹកនាំក្រសួងមហាផ្ទៃក៏បានសម្ដែងនឹងការព្រួយបារម្ភយ៉ាងខ្លាំងផងដែរព្រោះថាទំនិញคล้ายๆនឹងខូចគុណភាពដែលបង្ក្រាបបាននេះជាទំនិញដែលគេស្តុកទុកនៅក្នុងឃ្លាំងតែប៉ុណ្ណោះគណៈមួយចំនួនទៀតដែលបង្ក្រាបមិនបានកំពុងតែចរាចរយ៉ាងសកម្មដែលជាហេតុនាំឲ្យមានការបង្កគ្រោះថ្នាក់ដល់សុខភាពប្រជាពលរដ្ឋសម្ដេចបានគូបញ្ជាក់យ៉ាងដូចនេះថាចឹងរបស់ដែលយើងរកបាននេះប្រហែលជាកត់តោនេះទៅគិតថាប្រហែលជាប្រព័ន្ធស្តុកទុកប្រព័ន្ធស្តុកទុកមិនមែនប្រព័ន្ធបានចែកចាយផុតហើយទេហើយក៏មកដល់ថាអ្នករោស៊ីមុខប្រព័ន្ធបែបនេះមានគម្រោងយកចូលប្រហែលទៀតនៅពេលប្រមុខនេះជាបញ្ហាដែលយើងប្រឈមហើយរួមគ្នាដើម្បីទប់ស្កាត់ជាការប៉ុតហើយខ្ញុំយកឱកាសនេះថ្លែងក្នុងនាមពីរដ្ឋាភិបាលជំនាញផ្នែកទទួលយុរងត្រីលើការកោតសរសើរចំពោះសមត្ថកិច្ចរបស់យើងដែលមានគណៈកម្មការប្រយុទ្ធប្រឆាំង
ផលប្រៃស្មានមានការចូលជាសមាជិកទីសុខស្ថាប័នតពន់ជាច្រើនហើយបានធ្វើរឿងនេះគឺទទួលបានផលប្រៃជាបន្តបន្ទាប់ចំពិតជាមានការតបសារឆ្លើយតបទៅនឹងបញ្ហានេះសម្ដេចក្រឡាហោមសុខេងក៏បានដាក់បទបញ្ជាយ៉ាងម៉ឺងម៉ាត់ដល់សមត្ថកិច្ចដែលមានការពាក់ព័ន្ធទាំងអស់ត្រូវតែរួមគ្នាបង្ក្រាបបទល្មើសមួយនេះបន្ថែមទៀតដោយមិនត្រូវបញ្ឈប់នោះឡើយហើយនៅពេលបង្ក្រាបលើក្រោយប្រសិនបើដកហូតបានតែវត្ថុតាងតែមិនបានចាប់បានអ្នកប្រព្រឹត្តដើម្បីមកផ្ដន់ទាទោសនោះទេសម្ដេចនឹងមិនអញ្ជើញចូលរួមជាអធិបតីភាពដើម្បីដុតបំផ្លាញនោះឡើយសម្ដេចសុខេងក៏បានឲ្យដឹងផងដែរថារាល់ទំនិញខ្លាំងខ្លាយនិងខូចគុណភាពទាំងអស់នេះមិនធ្វើឲ្យប៉ះពាល់នៅថ្ងៃដែលទទួលទានភ្លាមៗនោះទេពលវាបង្កផលប៉ះពាល់យ៉ាងខ្លាំងនាពេលអនាគតហើយឥទ្ធិពលរបស់ផលិតផលទាំងនោះនឹងធ្វើឲ្យខូចសុខភាពនិងឈានដល់ការប៉ះពាល់អាយុជីវិតរបស់មនុស្សដែលជាអ្នកប្រើប្រាស់ផងដែរសូមជម្រាបថាការដុតបំផ្លាញទំនិញ70តោននៅព្រឹកនេះគឺជាលើកទី5ហើយដែលនាយឧត្តមសេនីយ៍មីកសុផាន់ណាប្រធានគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយនៃក្រសួងមហាផ្ទៃក៏បានធ្វើការបដិញ្ញាចិត្តថានឹងខិតខំបង្ក្រាបរាល់ទំនិញក្លែងក្លាយនិងខូចគុណភាពឲ្យខាងតែបានអូខេឥឡូវនេះយើងជួបការលំបាកមួយថ្មីទៀតហើយតាមការពិតរឿងនេះគឺជារឿងចាស់រាប់ឆ្នាំមកហើយបន្ទោសអ្នកណាលោកឧបនាយករដ្ឋមន្ត្រីលោកបានថ្លែងថាកប់បីពន្លត់ភ្លើងមិនត្រូវនាំគ្នាអង្គុយបក់ផ្សែងទេប្រភពទំនិញខ្លែងខ្លាយគឺមាន2ប្រភពខ្ញុំចង់ជម្រាបបងប្អូនប្រិយមិត្តឲ្យបានជ្រាបថាប្រភពទី1គឺវានាំចូលពីបរទេសទី1គឺមកអំពីប្រទេសថៃទី2មកពីប្រទេសវៀតណាមនិងទី3មកពីប្រទេសចិនភាគច្រើនយើងឃើញចឹងឯមួយប្រភពទៀតគឺផលិតខ្លួនឯងក្នុងស្រុកតែម្ដងមានសប្បកម្មលួចលាក់ផលិតคล้ายๆតែម្ដងឃើញទេវាមាន2ប្រភពហ្នឹងបងប្អូនឯកភាពតែអត់សិតតែជារឿងស្មុគស្មាញអ្វីដែលលោកឧបនាយករដ្ឋមន្ត្រីលោកលើកអំបញ្ញមិញចំណុចដែលខ្លាំងដែលយើងកាត់សម្គាល់គឺលោកបានពោលថាសមត្ថកិច្ចចាប់បានតែទំនិញคล้ายๆហើយម្ចាស់ទំនិញនោះម្ដេចក៏មិនយកបបរំទីតូនេះជាចំណុចសំខាន់ណាស់នៃអង្គើពុករលួយរកឃើញតែទំនិញវានៅស្តុកក្នុងឃ្លាំងទើបអស់លោកទៅចាប់បាននេះមួយហេតុអីក៏រកម្ចាស់មិនឃើញហេតុអីក៏គ្មានអ្នកទទួលខុសត្រូវ
វាមិនដែរវាមិនដែរប្រកាសជាមានរឿងស៊ីសុខគ្នាក្រោមតុកអ្វីមួយហើយទើបចាប់ម្ចាស់ដែលអ្នកនាំចូលមកនឹងវាអត់បានទំនិញទាំងអស់នេះនាំចូលត្រូវឆ្លងកាត់បែបបត់ជាច្រើនណាស់ត្រូវតែមានអញ្ញាប័ណ្ណត្រូវតែមានស្អីស្អីច្រើនណាស់ដើម្បីនាំចូលមកដល់ស្រុកខ្មែរមិនចឹងហួចចុះហេតុអីបានជារករកម្ចាស់អត់ឃើញនេះជាបញ្ហាឯកភាពចំពោះការលើកឡើងរបស់លោកអបញ្ញរដ្ឋមន្ត្រីសខេអរគុណណាស់ដែលលោកចាប់អារម្មណ៍នៅរឿងមួយទៀតកោយដល់រឿងកោយទៀតហើយឥឡូវនេះអង្គភាពកោយកំពុងតែទូលផងរែកផងម្នាក់ឯងនៅគ្រប់បណ្ដាវត្តច្រកបងប្អូនណានេះហើយគឺជាភាពខ្វះសមត្ថភាពរបស់កោយបើកោយមានសមត្ថភាពត្រឹមត្រូវទំនិញคล้ายๆទាំងអស់នោះចូលអត់បានទេមែនឬមួយក៏មិនមែនឆ្លើយកោយជាអ្នកត្រួតពិនិត្យចម្បងគេបំផុតក៏បីត្រូវតែដឹងថាតើតំណែងនោះคล้ายๆឬមួយក៏មិនคล้ายๆកោយក៏បីតែបង្កើតនិយុកថាមួយដាច់ដឡែកដើម្បីបែងចែកធ្វើការបែងចែកតំណែងคล้ายๆនិងតំណែងពិតបើបងយល់ដែរទេម្ដងទៀតអង្គភាពកោយចាំបាច់ត្រូវតែបង្កើតនយោបាយឋានមួយទទួលខុសត្រូវក្នុងការពិនិត្យបែងចែកទទួលខុសត្រូវថាតំណែងឈ្មោះនឹងប្រភេទនឹងរបស់នឹងមុននឹងអ្នកសម្រេចបង់ពន្ធឲ្យនាំចូលតើវាជាប្រភេទតំណែងคล้ายๆឬមួយក៏ជាប្រភេទតំណែងពិតប្រកបកុយតម្រាំវាចូលដល់ឃ្លាំងកណ្ដាលទីក្រុងភ្នំពេញវាទៅឆ្លងកាត់កុយមែនឬមួយក៏មិនមែនកុយលំលំអត់មើលទេកន្លងមកបងពុនតែមិនមើលតំណែងមានអីដឹងបានស្អីដឹងអស់លោកអាចកុហកអ្នកណាបានតែមិនអាចកុហកខណ្ឌសវណ្ណបានឡើយរឿងបញ្ហាត្រួតពិនិត្យតំណែងនេះមួយជីវិតរបស់ខ្ញុំគឺជាអ្នកត្រួតពិនិត្យតំណែងជំនាញរបស់ខ្ញុំគឺជាអ្នកត្រួតពិនិត្យតំណែងក៏ប៉ុន្តែកន្លងមកអត់មានទេអស់លោកអត់ធ្វើទេអស់លោកបញ្ជាខ្ញុំឲ្យត្រឹមតែសញ្ញេ declaration ទាំងបិទភ្នែកតាមបាច់មើលទេនឹងជំនាន់នឹងវាមានការគ្រប់គ្រង
តែឥឡូវនេះវាដកកម្មគ្រប់គ្រងចេញបាត់ទៅហើយអញ្ចឹងធ្វើម៉េចធ្វើម៉េចក៏3អង្គភាពកយត្រូវតែបង្កើតនយោបាយឋានមួយហើយគួរតែរដ្ឋាភិបាលរុញបន្ទុកនេះឥឡូវរឿងពីមុនយើងឆាចោលចោះតែចាប់ពីថ្ងៃនឹងទៅមុខឬក៏គិតថាយ៉ាងម៉េចឥឡូវនឹងសុខភាពរបស់ពួកយើងទាំងអស់គ្នាយើងអត់អាចបែងចែកបានថាតំណែងណាខ្លែងខ្លាយតំណែងណាមិនខ្លែងខ្លាយទេនិយាយពីលេលៀបស្បែកនិយាយពីវែងឆាយនិយាយពីរបស់របរស៊ីចុកគេហៅថាគ្រឿងឧបភោគបរិភោគទាំងអស់អត់ដែតពីពេញទីផ្សារបងប្អូនសាក់ចូលទៅកន្លែងផ្សារមួយតូបលក់ទំនិញមួយបងប្អូនគ្រាន់តែចង់ទិញធូបអាខ្ញុំឧទាហរណ៍ថាសាប៊ូកក់សក់ម៉ាក់តែមួយដូចគ្នាតែទៅដល់បងប្អូនគ្រាន់តែប្រាប់គេថាខ្ញុំចង់បានអាសត់តម្លៃប៉ុន្មានក៏បានដែរគេនឹងយកអាសត់មកឲ្យយើងភ្លាមបងប្អូនជឿអត់តែថ្លៃតែអាដាក់តាំងណាមើលមុខអានឹងថោកអានឹងខ្លាំងខ្លាយអានឹងច្រកផ្ដេសផ្ដាសខ្លាំងខ្លាយតែយើងបែងចែកបានទេយកដបទាំងពីរហ្នឹងឯងឧទាហរណ៍តែថ្នាំបាញ់មុខឬមួយក៏សាប៊ូក៏សក់បងប្អូនយកមកដាក់ទឹមនេះអញ្ចឹងគឺដូនទៀតបែបដាក់បែងចែកមិនចេញទេលុយដុល្លារគេខ្លែងខ្លាយមើលមិនដឹងចុះតម្រាំប្រដាក់អស់នេះបងប្អូននិយាយពីបេះដាក់អញ្ចឹងហ្មងលើកមកដល់គឺភ្លោះអញ្ចឹងហ្មងគ្មានខុសសាអេមួយក៏អត់ខុសដែរដូចគ្នាបែបដាក់ដូច្នេះអ្នកដែលរងគ្រោះជាងគេបងប្អូននឹងនរណាទេគឺអ្នកដែលក្រីក្រអ្នកដែលចង់បានទំនិញថោកថោកគ្នាអត់លុយកម្មកររោងចក្រមិនហ៊ានទិញអាថ្លៃទេអញ្ចឹងលោកបងប្អូនទៅមើលទៅទំនិញដែលលក់សម្រាប់អ្នកក្រគឺខ្លែងខ្លាយ 100% អត់មានសត់ទេតោះឆ្នាំមូសយកមកបាញ់មូសអត់ងាប់បងប្អូនជឿទេអត់ងាប់ទេធំតែក្លិនពេញបន្ទប់ក៏ប៉ុន្តែមូសនៅតែហើរអញថាអូចောက်បាត់វាខ្លែងខ្លាយតែដល់ទៅទិញអាសត់ទៅបងប្អូនបាញ់ឈ្វិតមិនស្ទូឃើញងាប់រេលពេញអត់ក្រោអានឹងអាសត់ហើយវាអញ្ចឹងអានឹងយើងនិយាយអញ្ចឹងនិយាយការពិតមែនដូចជាវាគ្រោះថ្នាក់ណាស់ណាបងប្អូនណាគ្រោះថ្នាក់ណាស់ចំណុចនេះខ្ញុំសុំអង្វរឲ្យគ្រប់ស្ថាប័នឥឡូវនេះកម្មគ្រប់គ្រងមានភារៈនៅក្នុងប្រទេសដើរធ្វើកិច្ចការទីផ្សារបុគ្គលិកមន្ត្រីកម្មគ្រប់គ្រងច្រើនណាស់សូមជួយសហការផងលោកមានជំនាញលោកមានឡាបូរ៉ាទ័រលោកមានមន្ទីរពិសោធន៍ត្រឹមត្រូវអញ្ចឹងគប្បី
ត្រូវតែចូលរួមបំបត្តិអានៅដាក់ដល់តូបហ្នឹងមិនមែននៅឃ្លាំងទេអាឃ្លាំងហ្នឹងមិនបលិសមកក្រុមផ្សេងទេមកក្រសួងមហាផ្ទៃអាហ្នឹងទៅលើកទាំងឃ្លាំងទាំងឃ្លាំងផ្សេងហីនៅអាដាក់តាំងលក់នេះតាមសອບតាមអីហាងនេះអាហ្នឹងក៏បីមន្ត្រីក្រសួងអីប្រតិកម្មរបស់កម្មបន្ទោលនេះចេញធ្វើការទៅកុំស៊ីប្រាក់ខែចោលចេញឲ្យបានរាល់ថ្ងៃមើលហ៎មន្ត្រីរាប់ពាន់អ្នកណារបស់កម្មបន្ទោលមិនមែនតិចណាអាមិនក៏បែងចែកបញ្ហាហ្នឹងឲ្យប្រជាពលរដ្ឋមិនបានហ៎អាហ្នឹងសុំថ្ងៃនេះអង្គប្រុសប្រាយរបស់យើងសុំលើកឡើងនៅបញ្ហាតែប៉ុណ្ណឹងទេណាអរគុណណាប្រិមិត្តឥឡូវនេះវាម៉ោង8កន្លះហើយបាទអរគុណហើយរឿងដេញណែ account James Sock គឺដែលគាត់ដាក់ថាដេញណែសកុន James Sock ហ្នឹងខូចទៀតហើយដោយសារតែគាត់បើក account ហើយ friend ចូលទៅច្រើនពេកគាត់ទទួលក៏ Facebook គេ block បោះចោលបាត់ទៀតទៅឥឡូវយើងពងថាមិនដឹងយ៉ាងម៉េចទេបាទសូមជម្រាបលាហើយជូនពរប្រិមិត្តស្អែកយើងនឹងជួបគ្នាសាជាថ្មីម្ដងទៀតក្រោមប្រធានបទផ្សេងផ្សេងអរគុណដែលបងប្អូនបានជួយ share ជួយ comment និងបានតែងតែតាមគ្រប់គ្រងអង្គប្រប្រាច់របស់យើងជារៀងរហូតមកបាទរីត្រីសុខស្ដី